ខ្ញុំអត់មានរឿងពិតចឹងទេអញ្ចឹងសូមឲ្យពួកអ្នកឯងទាំងអស់គ្នាពិធីហន្តរាយអ្នកឯងស្លាប់នឹងកបិតកោបើអ្នកឯងចៅអ្នកឯងឲ្យចៅចៅអ្នកឯងនឹងកើតមករលែងរលើស្គួតលីលាWhat song you want to show in my video? Are you accident pushing it? If you want to show my video? You really want to join? Put on a comment if you want to join. You have to push. ជម្រាបសួរបងប្អូនទាំងអស់ដែលមើលសម្ដែង Facebook ខ្ញុំចាអរគុណច្រើនបានមកមើលថ្មីថ្មៀង brand new or old or ពួកម៉ាក់ខ្ញុំស្និតស្និត hello thank you បើបានមើលខ្ញុំនឹងក៏អរគុណច្រើនចាបើមើលពីកែវពួកមើលពីកែវទៅ it doesn't matter ហើយមុនខ្ញុំចាក់ clip គាត់តទៅទៀតបងប្អូនខ្ញុំគាត់ថាចង់និយាយថា clip នេះគាត់ចូល YouTube មិនសិនមិញនៅក្នុង YouTube គាត់នេះខែ5ថ្ងៃទី8 2024ឥឡូវបងប្អូនឯងមិនដឹងទេមើលច្បាស់បងសកេលពួកខ្ញុំអត់មានបាននិយាយតាក់ទងមួយគាត់ទេយើងតាមទៅមើលផ្លូវគាត់ដើរដែលគាត់ពេលឃើញពួកយើងទាំងអស់ឲ្យទៅពេលចាប់ផ្ដើមនិយាយណានិយាយស្អីមកពីរឿងនិយាយល្អពីប្រទេសប្រទេសខ្មែរហើយបងប្អូនដឹងស្អីយើងនៅក្រៅនិយាយស្អីក៏ដោយឲ្យយើងនិយាយចូលនយោបាយជ្រៅយីប៉ែនឹងចេញឃ្លីបមកយករឿងបុគ្គលមកជួបគ្នាមកបង្កើតរឿងហ្នឹងបងប្អូនហើយគាត់ទៅយកដាក់ YouTube មិនដែល100ប្រហែលអ្នកឯងគេមើលគាត់ចឹងទៅហើយជាមួយរបៀបគាត់និយាយនៅក្នុងคลิปគាត់នេះហ៎បងប្អូននិយាយស្ដៅទៅពីរខាងជើងមួយជាន់ទូពីរស្ដាប់ឲ្យច្បាស់បងប្អូន Hello Minh Levon សុខសប្បាយពូជូម៉ាដាម Hello បងស៊ីធារីអរគុណជើងចានេះមើលច្បាស់បងប្អូនតែបងប្អូនអត់ដឹងទេយីប៉ែនេះបងប្អូនខ្លីៗបងប្អូនចុះសិន What is going on here? ជុះ Hold on just a minute. What the heck?Hold on, back to her YouTube. I'm so sorry, apologize about that. Okay. Thank you, madam. មនុស្សដាក់ទនីគេបងប្អូនឲ្យមេដៃវាទៅមួយមនុស្សដាក់ទនីគេ
មេដៃអញឲ្យមេដៃជាមួយនាងឯងនិយាយដាក់ធានាទៅគេអត់ត្រូវគេទេព្រោះនាងឯងចន្ទថាឯងមានវីដេអូឈ្លោះគ្នា You have two kids with her គេចាក់ទៀតវីដេអូនឯងមានសិលីនឯងមានរូបនឯងពួកនេះត្រូវគូសានឯងប៉ង់ប៉ង់ប៉ង់មកបដ ாய் បើទៅនាយត្រូវបើទៅនាយវាទៅវិញប៉ុន្តែមកជាតិនេះអ្នកឯងទាំងអស់គ្នាមនុស្សលោកឯងខ្ញុំក៏មនុស្សលោកអ្នកឯងក៏មនុស្សលោកមិញចន្ទថាឯងក៏មនុស្សលោកដែរអ្នកឯងត្រូវដាក់ទៅនាយត្រូវងាប់ទៅទៀតទៅមានខ្លាំងជាងព្រះទេបើមិនចឹងបងប្អូនសពថ្ងៃនេះឯគាត់ខំបនស្រន់បនស្រន់មានមានឈ្នះឆ្នោតឈ្នះឆ្នោតមានមានឯក៏មានដែរបាត់ធ្វើការអ្នកឯងត្រូវដាក់ទៅនាយត្រូវងាប់ទៅមានព្រះទេណោះគាត់តែនាងឯងនិយាយចឹងមកហ្នឹងគាត់គេដឹងថាសន្តាននាងឯងហ្នឹងវាថោកបាត់ទៅហើយមនុស្សថោកចេញមកវិញចឹងវីដេអូខ្លួនឯងមានឈ្លោះគ្នាប្តីប្រពន្ធទៅពីរនាក់វាយតបគ្នាចេះចោលគ្នាមានវីដេអូគេមួយមួយដូចគ្នាដូចមីឯងអត់ទេអត់ទេមានមីឯងមួយទេហើយថាគេចេប៉ុន្តែយើងទៅរករឿងមួយគេហើយមិនមែនម្នាក់ឯណាច្រើនអ្នកណាតែពីពីរនាក់ប្តីប្រពន្ធមិនដឹងអ្នកណាស្រីណាប្រុសឯងពីរនាក់ប្តីប្រពន្ធដូចគ្នាឆ្នាំមួយគ្រប់ឆ្នាំហើយនឹងគ្រប់នឹងជាមួយគ្នាហ្នឹងតាប្តីនឹងវាប្រុសទៅប៉ុន្តែវាខ្លាំងជាងមីប្រពន្ធនោះទៀតណាបើយើងបានប៉ះសង្កេតគេគ្រប់គ្នាគេគាត់គេមិននិយាយតបទៅវិញដែរហើយបងប្អូនមួយណាតើជាចូល live show គេយកអាវីដេអូមីងឯងហ្នឹងមកចាក់តែឈ្មោះគ្នាហ្នឹងជេរតាមប្តីមីងឯងជេរទៀតឥឡូវខ្ញុំនឹងឥឡូវហ្នឹងខ្ញុំនឹងចាក់អាវីដេអូប្តីមីងឯងជេរថែមទៀតណាអានេះចង់ដាក់ធនីគេវាត្រូវខ្លួនឯងនឹងឯងពោះពេចដាក់ធនីគេសង្កេតកើតមកមានកូនមានចៅណាអីចេះឲ្យគេនឹងឃើញខ្លងដៃចេះចេះប៉ុន្តែកាលមុនផ្លេចបាត់គេចៅខ្លួនឯងកើតមកអត់មានលក្ខជាជាងអីយ៉ាងម៉េចចូល live show ចៅខ្លួនឯងមានលក្ខជាជាងហើយគេមិនតន់ដាក់ទៅនេះចៅខ្លួនឯងកើតមកអត់លក្ខជាជាងបាត់អាខ្លះនោះវាមានប្រហោងសួតទៅទីនោះខាងវិញឯងសិនចេះដកសិនស្រួលមកទៅនោះហើយដល់ចឹងខ្ញុំចង់ដាក់ទៅនេះគេខ្លួនឯងនោះមានកសែតឈប់ប្តីពន្ធគេគាត់នឹងនិយាយទៅតាមអាកសែតមីឯងជេរចោលគ្នាឈ្មោះគ្នានោះសោះវាអត់មានសានណាមីមនុស្សបើអត់បានធ្វើអីខុសទេអត់យកធីទេអត់ល្អខ្លួនទេបើមិនបានប្រព្រឹត្តអីខុសគាត់មិញសិក្សានេះគាត់ចាស់ចំណាស់ប៉ុណ្ណឹងហើយអ្នកឯងទៅស្បត់បើខៀងខ្ញុំហៅទៅស្បត់ខ្ញុំទៅទៅដោះទឹះណាខ្ញុំទៅដែរខ្ញុំធានទៅបើខ្ញុំបានទៅគាត់ខ្ញុំស្បត់ពីចង្អាយជាមួយដែរមិនក៏ធ្វើមិនអត់បាននិយាយជាមួយមិញសិក្សានេះត្រូវបាទមីឯងមិនហ៊ានស្បត់មិញចង់ថាហែមឯងមិនហ៊ានស្បត់មិញចាំថាហែមអីមានខ្សែប្តីពូនឈ្មោះគ្នាវាយគ្នាតបគ្នាយំជួនស្រែកទៀតដីធាក់លើចដាទៀតអូយអូយអូយហើយនៅក្នុង YouTube មិញចាំថាអីឈ្មោះជាមួយគេជាមួយអីគ្រប់គ្នានៅក្នុង YouTube មិញចាំថាអីបង្កើតចាំថាហែម YouTube ប៉ុន្តែបង្កើតតទៅទៀតអា YouTube នឹងស្រួលប្តឹងហើយបង្កើតឲ្យច្រើនជាមួយបុគ្គលផ្សេងផ្សេងទៀតអូខេ That's why I've been waiting for a long time ប៉ុន្តែនិយាយចឹងមុននិយាយបង្កើតកំដរទុកនឹងហ្នឹងហើយបកើតរឿងជាមួយគេច្រើនណាស់មើងងាយដៀលខ្មាស់គេបូលីគេលៀបពណ៌គេ slander people ណាបកោច
criticize ទាំង living lifestyle របស់គេជីវិតរបស់គេមើងងាយក៏អើគេស្លៀកពាក់បន្តិចទៀតចាញ់ហើយខ្លួនឯងអួតដល់ខ្លួនឯងគ្រាន់បើតាំងពីមាសតាំងពីប្រាក់ឯងខ្លួនឯងគេអត់ខៀគេអត់ខៀទេខ្លួនឯងអួតទៅផ្ទះអួតទាំងស្លៀកពាក់អួតអីទាំងអស់ខ្ញុំអត់មានថាអីណាខ្ញុំចង់ឲ្យមានឯងអួតក៏ដូចតែប៉ុណ្្នឹងគេភាសាញ៉ាចេះនិយាយខ្មែរនឹងគេកដៀវឯងឥឡូវខ្ញុំចង់ឲ្យមានឯងបង្ហាញតើកដៀវមានឯងនឹងវាល្អជាងគេយ៉ាងម៉េចចេញកដៀវបាទខ្ញុំជឿពូមានឯងឈ្មោះខ្ញុំស្អីរោរឿងគេពូឥឡូវសប្ដាហ៍ថ្ងៃនេះមានឯងថាកដៀវមានឯងល្អជាងគេពូនេះចេញមកចេញកដៀវនឹងផ្ទះមានឯងអួតនឹងផ្ទះធំនឹងដើរចេញកដៀវពេញផ្ទះហើយមិនឲ្យចូលក្នុងឡាននឹងកុំអួតខៅនឹងក្រៅហើយកដៀវខ្ញុំមើលក្នុងឡានអួតឡាននឹងតាឡាននឹងអស់ចាស់ហើយកដៀវនឹងលើដំបូលឡានទៅទុយឡានបាទខ្ញុំជឿក្រៅពីនឹងខ្ញុំណាកដៀវនឹងឯងវាអត់កដៀវក៏ហក់បាច់ចាប់ដាក់ទៅធនីគេយកទៅកដៀវខ្លួនឯងកដៀវញោមកដៀវចាស់កដៀវស្វិតកដៀវអន់តិចទៀតចាក់វីដេអូកដៀវប្តីមិនឲ្យកាន់កដរប្តីចង់កាន់កដរអាមួយនឹងអាប្តីនឹងមិនឲ្យកាន់ទៅទៀតក្តៅក្រហាយដោយសារកដៀវនឹងឯងវាអត់តែប៉ុណ្ណឹងរឿងនឹងឈ្លោះជាមួយអាកដៀវហើយនឹងកដរដោយប្រពន្ធឯងឈ្លោះជាងកដៀវនឹងកដរអាកដរវាលេងបុកកដៀវយីប៉ែឯងទៅបុកកដៀវគេផ្សេងឈ្លោះគ្នាចាក់វីដេអូឈ្លោះគ្នាតែប៉ុណ្ណឹងមកចាំមកនិយាយថាគេលៀបពណ៌គេជេរបចោតែមិញឯងនឹងថាຫມត់រោគទៅណាបើកើតរោគនឹងមិញចាំថាឯងក្តីសុខខ្មែរទៅកើតរឿងក្តីសុខខ្មែរយកអាកដៀវខ្លួនឯងនឹងដែលគេថានឹងកដៀវអត់នឹងក្តីសុខខ្មែរនឹងអស់ប្រឡាក់ស្អុយប៉ាតប៉ាតໃນពេលនឹងមកដល់ណេះឈ្លោះកដៀវអន់មកទៀតឈ្លោះជាមួយគេជាមួយឯងគ្រប់គ្នាមីកដៀវអត់មីកដៀវអត់ជាមរូបនាងឯងប៉ិតណាមីនាងឯងមិនហ៊ានចេញនឹងក្រោយគេឃើញទេពូមានកថាហែមកដៀវស្អុយឯងនឹងមកគាត់ណាគាត់ទៅបិជុំណោះជាមួយពូយិនម៉ងអីដល់ពីរឿងនោះអត់ស្អីគេចង់ចូលមកប្រួរប្រួរក្នុងបព្វជិះជនហើយមើលមកខ្លួនឯងមើលក្នុងវីដេអូមើលមួយមួយនៅក្នុងវីដេអូដែលទៅបិជុំមកឃើញមុខវីដេអូមុខដូចមនុស្សអាយុ90សក់ក្បាល2-3ដសៃចងហើយទៅខ្ចីណាណាទៅខ្ចីអាចអាប់ដីនឹងយកដាក់ពីលើខ្ចីអាចឯនោះចងសក់ហើយវាអត់មានអាសក់ម្ដុំលើហើយអាប់ដីជួអាចដាក់ម្ដុំលើអញ្ចឹងមកក្បាលថ្ងៃអញ្ចឹងអាក្បាលអាចនឹងអញ្ចឹងទៅអាក្បាលនឹងអាចនឹងអញ្ចឹងទៅហើយណាអាហាហានេះអាហានេះអាប់ដីនេះវាដូចគ្នាទៀតបើចាំដាក់ធនីគេទេវាត្រូវគ្រួសារខ្លួនឯងនឹងអញ្ចឹងមកទៅណាច្រៃនឹងកំពៀនណាគ្មានលៀងយកទៅណាទេវាគ្មានលៀងយកទៅណាទេគេចូលនិយាយ live show មួយមួយណាពភិអារម្មណ៍ល្អពីរឿងប្រទេសខ្មែររឿងត្រូវនិយាយចេះតិចនិយាយកចាស់អីមកកកោទៀតយករឿងបុគ្គលមកនិយាយប្រឡំគេអារម្មណ៍គេចេញប៉ុន្តែឥឡូវចារាវាស្ពឹកបាត់ចារាដឹងនយោបាយនិយាយប៉ះឯងបាត់នឹងកាលមុនអត់ដឹងខ្ញុំ innocent ខ្ញុំអត់ដឹងដល់ហើយខ្ញុំដឹងតែអូមីនេះវាមកបំបាច់បាក់កុំឲ្យឃើញគេមកនិយាយទៅសារប្រជិកហ្វូណនឃើញគេនិយាយលើកទឹកចិត្តទេខ្មែរមានថាឯងចូលមកបំបាក់បាយពេញនឹងទៀតហ្នឹង You welcome Kelly Sam អឺ
វានឹងចែកព្រីដល់មកស្ពីកអ្នកឯងក៏ដឹងថាអ្នកឯងមិនខ្លាំងអ្នកឯងគឺមិនខ្លាំងកិត្តិយសរបស់គេអ្នកឯងយកអាសូសៀលមីឌៀហ្នឹងបើក្បាលមីងឯងហ្នឹងអូមីមីអញនិយាយល្អហើយណាបើក្បាលគេក្ប្លាយមីកាឌីវចាំថាហែមឯងហ្នឹងថ្ងៃស្គាល់ពួកអញក្រោយតាអញទៅស្គាល់ថ្ងៃក្រោយឯងពីមុនហ្នឹងថ្ងៃជួបជាមួយគេណាស់ខ្លះកិត្តិយសរបស់គេកិត្តិយសតាថ្ងៃយកប្តីថ្ងៃពីអ្នកប្តីពុនទៅដីស្រុកខ្មែរណោះណាទៅជួលប្តីទៅជួលស្រីឲ្យដេកជាមួយប្តីលិតតាំងគូតអាចឲ្យមួយនឹងទៀតនិយាយខ្លួនឯងនៅក្នុងវីដេអូដែលមានខ្មែរណានៅដីស្រុកអាមេរិកនេះមក50 state 50រដ្ឋដែលមានចេញខ្សែដូចមីកាឌីវចន្ទហែមឯងទេអត់ទេអត់មានណាណាចេញទៅអូទៅដីស្រុកខ្មែរមានវីដេអូអីចឹងទេអត់ទេមានតែមីកាឌីវចន្ទហែមឯងទេវាថោកណាស់វាថោកអស់លេខដាក់អាការខ្មាស់ហ្នឹងបានតែនៅក្នុង live show ចេះទីបើក្រោយខ្នងឆ្លោះតោះគ្នាវាយគ្នាគូសានាងឯងអត់ដូរទេការខ្មាស់ដែលវីដេអូនាងឯងនៅថតគ្នាហ្នឹងគេឃើញអស់មកពុបលោកនាងឯងនិយាយដឹងគេថាគេមូលបកាយគេវាអត់មានវីដេអូវាអត់មានកសែតអត់មានវីដេអូនាងឯងចេញមកថតខ្លួនឯងហើយប្រហោះមកពុបលោកឲ្យគេឃើញទៀតនឹងបង្ហាញសម្ដានថោករបស់នាងឯងជាចំណាប់អារម្មណ៍របស់នាងឯងមួយថ្ងៃមួយថ្ងៃដែលឯងអត់ស្គាល់រស់ស្ទើរតែអីទេដូចមានចារាហ្នឹងមនុស្សនិយាយស្ដាប់គ្នាមិនបានទេដូចជាឯងហ្នឹងអ្នកវិភាគអីអ្នកមានកញ្ចារាឯងថាអញហ្នឹងនិយាយអង់គ្លេសនិយាយខ្មែរថាម៉េចនិយាយថាម៉េចនិយាយថាម៉េចទៅដៀលខ្ញុំថាខ្ញុំនិយាយអង់គ្លេសម៉េចស្ដាប់អត់បានទេខ្ញុំភ្លេចអាពាក្យហ្នឹងហើយពាក្យពីតុកពីតុកម៉េចនិយាយពាក្យម៉េចហ្នឹងអញ្ចឹងអញប្រាប់អញប្រាប់ឯងថាមានផលបាយឯងហ្នឹងណាអឺនិយាយតែពីបីម៉ាត់ពីបបាយអីហ្នឹងអត់ដឹងស្ដាប់ទៅជាស្អីទេហើយអ្នកបបាយអីថាអញ speak english people អូនិយាយខ្ញុំ people you the one people you speak cambodian you speak english you a people you a dragon okay you listen to yourself yeah bit bit yeah dragon yeah you sound like you bite tanam even your accent sound like you just came from cambodia and you say you live here for 40 years 40 years residing in America, and you still sound like you just came from Cambodia yesterday. You drink, you drunk, you drink. Ngay say kia ngay put say kia. Còn là tông ngay nữa, anh mà đừng ngay family, mày sẽ cân sửa đáy, đừng mùi say cho tất cả đó, à cái điều, à cái đó rồi. Mà tốt, cho ác rùa cho. Hai bữa tha khi ông nâng ạ, dây khmai cái sạp bàn bàn. Ai chẳng mấy cô kê mơ anh chẳng. Tốt mà khóa pin nó, khóa mơ, cô mơ tầm miên ta kê nó sạp bàn đây. Tốt kê mơ, kê mẩn mơ sao. កូនគេនៅស្ដាប់បានដែរ Like I really care if I get a view or not or someone understand me or not ងាយដឹង power of Facebook ងាយដឹងអំណាច Facebook អីអំណាច Facebook ក៏ពួកអញនេះរលហ្មងជេងឯងក៏មិនចាញ់និយាយការពិតពីរឿងនាងឯងក៏មិនចាញ់ពួកអញមានវីដេអូផុសតាថ្ងៃចោតគេអត់មានផុសតាអញយល់យីដេងយីដេង You're crazy You're mentally ill You're old skanky hoe And your husband is a loser skanky hoe The same thing You know skank
មីកិនឌីលស្អុយស្កេកមីកិនឌីលស្អុយមុនថ្ងៃចុងអាសាមួយអញនិយាយអង់គ្លេសនេះថ្ងៃកើតម្ដងទៀតសិននេះថ្ងៃបងអញទៅដល់3ឆ្នាំនេះអង់គ្លេសថ្ងៃដូចជាចាស់90មុខថ្ងៃកាចាស់ងោជាងអញដកក្រដាសស្នាមថ្ងៃមកអាយុថ្ងៃនឹងអញអត់មានខុសគ្នាប្រហែលនេះពួកអញពួក50ឡើងលើ60 70នឹងពីសម័យនាងឯងនឹងអញណាគេដាក់នៅក្នុងសំណុំរឿងចាស់ចាស់ដូចគ្នាហើយគេមិនចាស់ថ្ងៃហ្នឹងមានកណ្ដៀវថ្ងៃគាត់ស្អុយអាក្រក់មិនថ្ងៃចាស់ម៉េចមានថ្ងៃបាច់ឆ្នាំថ្ងៃស្អីគេថ្ងៃតែនិយាយប្រាប់គេក៏គេមិនជឿដែរថ្ងៃនិយាយដៀលអញយ៉ាងម៉េចក៏គេមិនជឿដែរថ្ងៃមើលទៅមុខថ្ងៃថ្ងៃអន់ជាងអញទៅទៀតថ្ងៃពាក់វ៉ាន់តាតាំងក្បាលថ្ងៃគាត់ភ្នែកថ្ងៃហ្នឹងពាក់វ៉ាន់តាតាំងពីក្មេងទៅទៀតមានភ្នែកអន់ទៅទៀតគាត់ទៅមុខថ្ងៃហ្នឹងក៏អន់ជាងអញទៅទៀតចំមោះថ្ងៃក៏អន់ជាងអញទៀតថ្ងៃបាច់ចាំងងើបចូលបរិហាញរៀងទេគាត់ទៅដោះថ្ងៃហ្នឹងក៏អន់ជាងអញដែរដុតថ្ងៃក៏អន់ជាងអញដែរមានថ្ងៃរៀងមើលទៅមឹកអុកតាពុសថ្ងៃដឹងមានកណ្ដៀវវែងស្អីហ៎ថ្ងៃមើលជើងថ្ងៃកណ្ដៀវថ្ងៃតអំបោសរុកមកដល់កន្លើតនឹងហើយមានកណ្ដៀវវែងនោះអញ្ចឹងកុំមើលងាយអញដៀលអញដែលអញមិនបានប៉ះពាល់នឹងឯងមានកញ្ចិនថាហេមមកពពលោកគេឃើញហើយថ្ងៃដើរតាមរស់រឿងគេគ្រប់គ្នាថ្ងៃចង់ល្បីនៅក្នុង YouTube ថ្ងៃចង់បានលុយដោយសារ YouTube ថ្ងៃទៅណាមិនរួចទេក្រៅពីអានេះអរិយជិត6នេះយកដងបោសរុកមីកាឌីវអីដែរវាយថ្ងៃតតថ្ងៃជេរថ្ងៃឌៀលថ្ងៃទីទៀងចាក់ live show ឲ្យគ្មានមីស្រីណាអន់ដោយមីកាឌីវអីនេះទេមានថ្ងៃសាច់កម្មប្តីតែមួយវាយមីកាឌីវអីឡោះស្អុយលុយហើយមិនបាច់ចាំអួតគេថ្ងៃគាត់បើទេថ្ងៃថោកណាកើតមកជាតិគេចង់បានប្តីថ្នាក់ថ្នមមីថ្ងៃទុកតែស្រីឲ្យស្រីដេកជាមួយប្តីថ្ងៃក្រោយគោអាននឹងមាននឹងជាប្រចាំថ្ងៃដែរនៅធ្វើបាបថ្ងៃដែរថ្ងៃកើតមកគេថាមីកាឌីវមីកាឌីវថោកវិញអញ្ចឹងថ្ងៃថោករហូតមីកាឌីវអូស្មាតោះមីកាឌីវញ័រថ្ងៃនឹងថោករហូតអញ្ចឹងដោយសារថ្ងៃវាអញ្ចឹងវា unluckily មិនសំឡាញ់ដូចគេប្តីថ្ងៃវាយថ្ងៃធាក់គ្នាច្រំគ្នាទាស់គ្នាថ្ងៃដែរចំណែងគេគ្រប់គ្នាអញ្ចឹងចាំបានណាត់ថ្ងៃណាអញណាត់ថ្ងៃណាមីកចន្ទថាហេមអញ្ចឹងហើយបានអញណាត់ថ្ងៃអញចង់ជួយថ្ងៃអញចង់ហែកកាឌីវថ្ងៃហើយអញចាក់ម្ទេសហើយនឹងអំបិលបុកចូលញាត់ឲ្យថ្ងៃដឹងហើយឲ្យជួយកុំឲ្យថ្ងៃនឹងកាឌីវស្អុយពេកតតអំបិលម្ទេសបុកហើយញាត់ចូលនឹងកាឌីវក៏ហៅថ្ងៃហ្នឹងហ៎business មិនចង់ជួយអញស្អីនេះថ្ងៃមាន enterprise អីថ្ងៃមានរោងចក្រអីថ្ងៃធ្វើអីមាន business លហាមវាអត់ជាប់ថ្ងៃប្រាប់គេថាថ្ងៃពិបាកថ្ងៃជួលកន្លែងហ្នឹងថ្ងៃនិយាយប្រាប់គេថ្ងៃខំយកដៃនោះទៅនោះតាចាស់ហ្នឹងថ្ងៃតបៀងថ្ងៃតញាត់ថ្ងៃតបើកដោអីអាតាហ្នឹងងាប់បាល់ផ្លាសាហ្នឹងចឹងមកគេហៅថ្ងៃមានសំភឹងដូណាត់ថ្ងៃតជួលផ្លាសាតានឹងថ្ងៃឃើញតានឹងចាស់ថ្ងៃនៅក្មេងថ្ងៃខំទៅលួងលោមងាប់មកថ្ងៃសំភឹងច្រឹកថ្ងៃសំភឹងបើច្រឹកថ្ងៃដេកពូនថ្ងៃមិនសំភឹងវាមិនដែរវីដេអូចេញមកទេថ្ងៃខំទៅលួងថ្ងៃខំទៅលក់ថ្ងៃខំទៅលឹកថ្ងៃមិនដឹងអាសហូលលីគីងស្អីទេអញមិនដឹងទេភាសាថ្ងៃសិតលឹកអាចចេះចេះអញមិនយល់ទេពូនថ្ងៃថាអញនិយាយខ្មែរច្បាស់ពូនអញនិយាយមានអាសហូលលីគីងមានអាសហូលលីគីងមានលីគីងអាសហូលនិយាយចំចំ
ហើយអញលឺគេថាគេនៅរត់ថ្ងៃគេនិយាយគេចុំវិញស្គាល់ថ្ងៃថ្ងៃរស់ស៊ីអត់បានទៅមុខទៀតទេវាចប់ចុំមិនថាថ្ងៃមាន business ទៅកប៉ុកនេះថ្ងៃមិនដែរនៅសុកសុក2017ថ្ងៃពោះទៅលក់បានលុយថ្ងៃថាថ្ងៃចូលមកឌុងឌុងណាតុងតុងបោះរុកថ្ងៃស្អីចាប់ថាថ្ងៃលក់មិនក៏ថ្ងៃលក់ថ្ងៃចេះរត់ business ថ្ងៃមិនបេបើYou're uneducated in English. You depend on everyone to translate and interpret for you. People all around you trick you. Use your brain. You're so stupid. You're an airhead. You have nothing in here. All you have is fighting and feuding with people. You're ignorant, rude, skank, ho. Oh.ថ្ងៃចេញផោះតាំងអញថ្ងៃចេញផោះតាំងមកអញនៅផ្ទះរត់ប្តីអញស៊ីលុយឈួតប្តីអញហុកជាថ្ងៃប្តីអញចូលស៊ីញើដូចថ្ងៃអញ្ចឹងថ្ងៃក៏បងប្តីអញប្រហែលឆ្នាំបងសគីប្រហែលឆ្នាំប្អូនមីងសុកសានតែប្រហែលឆ្នាំថ្ងៃក៏បងអញនៅក្នុងអញ50ជាថ្ងៃមីកូនថ្ងៃហ្នឹងបើថ្ងៃនិយាយថ្ងៃមើលមុខចេញកណ្ដៀវថ្ងៃមុខចង់ចាស់ជាងអញ50ជាងទៀតខែក្រោយថ្ងៃមកមកបនកំណើតអញអញ happy birthday ឲ្យថ្ងៃមើលហើយថ្ងៃចេញមកថ្ងៃអួតអញចង់ហែកកណ្ដៀវថ្ងៃមើលថ្ងៃអស់ចាអីថ្ងៃទៅសួរគ្នាថ្ងៃដល់ចិត្តថ្ងៃហ្នឹងហើយអញសើអូនច្រាអូនច្រាមីកញ្ចាអាខ្លះបងអូនអញទៀតអញអង្គុយសើចផ្ទះអញផ្ទះរត់ផ្ទះអញទិញផ្ទះខុនដូអញផ្ទះម៉ែអញផ្ទះអញផ្ទះណាក៏ដោយឲ្យតែអញមានដបូលផ្ទះអញអត់នៅក្រុមស្ពានហើយផ្ទះអញរឿងអញថ្ងៃយកអញឡើងតុលាការពួកអញចង់ឲ្យថ្ងៃចេញអេសក្រូផ្ទះថ្ងៃអញចេញអេសក្រូខុនដូអញថ្ងៃចេញអេសក្រូផ្ទះថ្ងៃថ្ងៃហ្នឹងមានឈ្មោះផ្ទះថ្ងៃអញយកថ្ងៃទៅតុលាការឬមួយថ្ងៃយកអញតុលាការអញចេញអេសក្រូខុនដូអញថ្ងៃចេញ property tax តម្លៃផ្ទះថ្ងៃអញចេញ property tax ពន្ធផ្ទះអញចេញណាពន្ធ insurance ថ្លៃ condo អញថ្ងៃចេញ insurance ផ្ទះថ្ងៃថ្ងៃចេញ lease land អញចេញដែរហើយអញចេញទៅអញមិនទៅតែឯងទេអញយកម៉ែអញយកបងប្អូនអញទៅជាផុសតាំងអាយុប្រហែលដែលអញមានអាយុប្រហែលអញចេញណាតាំងពីអញនៅអាយុប្រហែលអញមានប្រហែលខុនដូអញអត់ចេញមកអត់អញយកទាំងបងប្អូនអញធ្វើការនៅ real estate អញយកទាំងគ្នាអញខាងអាគៀងថ្ងៃកុំព្រិចថ្ងៃមីជនភៀសខ្លួនមកដោយសារអាគៀងអញជាកូនអញចាំផុនអាគៀងថ្ងៃហក់បើថ្ងៃចង់និយាយពីរឿងលុយថ្ងៃចង់និយាយពីរឿងរបស់របរអញរត់ទៅណាក៏អញរួចដែរព្រោះអញមានសះអាគាំងនៅលើដីគេចំក្បាលអញថ្ងៃមកជន់ភៀសខ្លួនថ្ងៃមានតាកណ្ដៀវស្អុយថ្ងៃហើយនឹងអានឹងអីអញ្ចឹងហើយបានថ្ងៃសប្ដាហ៍ថ្ងៃហ្នឹងព្រោះមានបញ្ហាឈ្លោះជាមួយគ្នាថ្ងៃមានបងប្អូនឯណាមិនថាថ្ងៃអន់ជាងអញទៀតថ្ងៃអួតប្រថ្ងៃអន់ជាងអញ
អ្នកធានាថ្ងៃមកថ្ងៃអត់ត្រូវជាមួយទេ sponsor ក្បាលថ្ងៃដីសុខរិចនេះមកថ្ងៃអត់ត្រូវទេបងប្អូនថ្ងៃអត់ត្រូវជាមួយគ្នាទេកូនថ្ងៃក៏អត់ត្រូវជាមួយថ្ងៃដែរកូនថ្ងៃស្អប់ចរិតថ្ងៃដោយសារអីកូនថ្ងៃចៅថ្ងៃពេលបើក YouTube មកឃើញថ្ងៃដើររករឿងឈ្លោះជាមួយគេពេលបើក Facebook ឃើញមានម៉ែថោកកណ្ដៀវស្អុយឯងជាមួយនឹងអារិច Hocker ហ្នឹងអាថោកមួយនោះទៀតឃើញតែឈ្លោះជាមួយគេអត់មានឃើញគំរូអីល្អចំពោះកូនថ្ងៃឬមួយចៅកូនភាសាថ្ងៃកាត់យួនគេអ្នករស់ស៊ីធំទៅកូនភាសាថ្ងៃអាកៀងគេស្អប់ណាស់ចរិតក្បាលមួយថ្ងៃអញ្ចឹងបានថ្ងៃលហាមពីរាក់ប្រពន្ធថ្ងៃថោកអញ្ចឹងថ្ងៃចង់ប្អូនគេថ្ងៃអស់ចាថ្ងៃមានអាចអីបន្តថ្ងៃនេះ99សេននៅកលីនោះខ្វះអីហ៎មានថ្ងៃនៅដីកាលីហ្វ័រញ៉ាអញឃើញហើយអញទៅតាំងពី2006នោះគូសាអញចេញចូលនឹងពេញញ៉ានៅកលីនឹងនោះតាំងពីហាក់ហេងតកែមុនមកដល់តកែឥឡូវទៀតហើយថ្ងៃកំតាពួកអញភ្លើពេកថ្ងៃស្មានអត់មានស្គាល់អ្នកណានៅក្នុងម៉ូរីសតូអញក៏ស្គាល់គេនៅម៉ូរីសតូទៀតថ្ងៃទៅប្រជុំថ្ងៃក៏និយាយមកថាគេមើងងាយនាងឯងទៅឈ្លោះជាមួយគេឲ្យយល់ដល់ឈ្លោះជាមួយគេជេរគេមើងងាយគេប្រមាថមើងងាយគេណាម្ដងរត់ចេញម្ដងរត់ចូលម្ដងទៅខាងប្រឆាំងម្ដងមកខាងនេះខាងនោះក្បាលនាងឯងនេះវាអត់ស្មោះត្រង់នឹងជាមួយអ្នកណាទេក្រៅពីកណ្ដៀវកណ្ដងឯងនឹងឯងថ្ងៃមើលទៅខាងគេនឹងនិយាយល្អលើកប្រជិកពូណនមានក្បាលថ្ងៃយករឿងបុគ្គលមកឈ្លោះប្រឡំថ្ងៃមកវាយជាមួយប្រធានមួយនៅក្នុងបព្វជិះជនថ្ងៃធ្វើការចារកិច្ចឲ្យខាងប្រឆាំងថ្ងៃប្រឡំមកចូលជាមួយនៅខាងបព្វជិះជនថ្ងៃផ្សាយតំណឹងទៅពួកប្រឆាំងថ្ងៃនៅតតតងជាមួយអ្នកប្រឆាំងដែលថ្ងៃបងលុយឲ្យគេមកជិះចោលមីងសុខសានអញហើយនឹងមួយបន្តិចទៀតខេបហាមឺវីដេអូខេបហាមឺក៏ចេញនឹងនិយាយរឿងថ្ងៃហ្នឹងថ្ងៃប្រហោះវីដេអូចេញមកថាថ្ងៃហ្នឹងហើយនៅប្តីថ្ងៃលក់គ្រឿងញៀនយកលុយលាក់លើដបូលផ្ទះគេនិយាយតាមវីដេអូថ្ងៃគេមានវីដេអូទាំងអស់គេចូលតឡាការថ្ងៃទៅសាកមើលអញអត់មានខែទេអញអត់មានខែទេអញអត់មានខ្លាចបរិហាញផ្ទះអញបរិហាញស្អីអីតអញអត់ថាអត់ថាអីទេអញគ្រាន់តែប្រាប់នាងឯងអញឲ្យថ្ងៃហែកក្ដួយថ្ងៃនៅផ្ទះថ្ងៃឲ្យមើលឲ្យអញមើលអញធ្វើដាក់ឲ្យមើលឲ្យមហាជនមើលចាំអញកោឲ្យស្រាយឲ្យស្អាតពេកមកមកឲ្យថ្ងៃបរិហាញផ្ទះអញថ្ងៃចង់បរិហាញផ្ទះអញឲ្យថ្ងៃហ្នឹងហែកក្ដួយថ្ងៃនៅផ្ទះថ្ងៃអញមើលសិនហែកក្ដួយថ្ងៃនៅក្នុងឡានអញមើលសិនអូក្ដៀវថ្ងៃហើយក្ដៀវថ្ងៃនៅក្រុមកាប់ស្អីនៅចិត្តដើម7ថ្ងៃអញមើលអញបញ្ហាអញអត់មានបញ្ហាទេពួកអញឆ្លាតម៉ែកៀងអញនិយាយចឹង You want me to show my house my family you want me to show my private រឿងសង្កាត់គ្រួសាររបស់ច្បាប់គេដែលអញមានច្បាប់អញតោះថ្ងៃហើយក្ដួយអញមើលសិនម៉ែកៀងអញនិយាយចឹង Tell her to show me her pussy show me your fucking pussy first.អាយអត់មានខ្លាចស្អីទេអញលេងសម្ដែង Facebook អញមិនដែរហែកឲ្យអ្នកណាមើលទេមិនដូចថ្ងៃថ្ងៃហែករឿងថ្ងៃឲ្យគេអស់ហើយដីពុនថ្ងៃរឿងថ្ងៃទៅដីស្រុកខ្មែរគាត់គេចាក់ថ្ងៃតិចថ្ងៃនិយាយប្រាប់គេអស់រឿងស្អីគេដូនណត់ថ្ងៃគេចាក់ថ្ងៃតិចថ្ងៃនិយាយប្រាប់ផ្ទះថ្ងៃអស់គ្នាណាណាខោកហើយលងងងដោយក្បាលមីកាឌីយ៉ូឯងនេះទេ
គាត់គេចាក់ក្បាលមួយថ្ងៃបន្តិចថ្ងៃនិយាយមកអស់ដោយសារអីដោយសារគេចង់ដឹងសម្ដានក្បាលមួយថ្ងៃមកបន្តិចណាថ្ងៃមួយជើងមួយជីកទូកពីរជាន់ទូកពីរThe way you look and you only ថ្ងៃមកមើលអញមកទៅ way I look មើលទៅថ្ងៃរូបរាងមិនខ្មិចរូបរាងថ្ងៃហ្នឹងបើតាមអញនិយាយទៅអញអត់អញចង់ឲ្យថ្ងៃជឿចិត្តទេអញនិយាយសើថ្ងៃរូបរាងថ្ងៃណាវាស្អាតដូចអាចថ្ងៃចំណាស់ថ្ងៃចងសក់ថ្ងៃថ្ងៃធំជាងរាងកប៉ាល់ហោះថ្ងៃទៅយកអាសក់អាចនឹងពាក់មកដុំធ្វើឲ្យមានសក់ទៅវិញមិនថ្ងៃរយរយទេបើថ្ងៃដោះអាដុំអាចសក់នឹងថ្ងៃដាក់នឹងពីលើនឹងចេញថ្ងៃអត់មានអីទៅរយរយពីបេះសៃពីលើទេរៀងថ្ងៃអត់មានរៀងអីណាណាចកេះក្រងអីទេថ្ងៃត្រង់ធ្លុដូចគេគោបន្ទាត់ហើយនឹងហើមតលឹកពីមុខទៅប៉ុណ្្នឹងឯងថ្ងៃទៅហើមទៅងន់អាលឹកដែរវាមិនចេះកើតពីមុននឹងឯងមិនទៅហើមអាលឹកទេនេះមិនផើមទៅអាលឹកទេនេះនឹងផើមស្អីទេថ្ងៃមានថ្ងៃផើមតម្រៃពីមុខនឹងអត់ចេះកើតទេកំប៉ោងប៉ោងដូចបងស្គីគាត់និយាយទាំងរៀងថ្ងៃដូចផ្សោមេណាញ៉ៃវធំយឹមផ្សោមនេះរៀងនេះ hippopotamus ហើយហៅថ្ងៃមានតម្រៃទឹក hippopotamus hippopotamus ថ្ងៃយល់ទេ hippopotamus you damn hippo look at the way ថ្ងៃមើលទៅរៀងថ្ងៃដើរទៅប៉ាប៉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 ដោយសារថ្ងៃស្អីគេថ្ងៃដើរប្រាប់គេមានថាឯងប្រាប់គេថ្ងៃទៅប្រាប់លឹមហេងថាថ្ងៃទៅដីសុខខ្មែរលឹមហេងនឹងស្គាល់ថ្ងៃថ្ងៃដីសុខខ្មែរមកវិញយំលីលូដាក់គេថ្ងៃថ្ងៃឆ្លងរូបពីថ្ងៃមានស្រីច្រើនធ្លាក់ផ្ទុះធ្លាក់អីចេញពីក្តឹបតាំងពីនឹងថ្ងៃខូចស្បូងប្រាប់លឹមហេងដល់ពេលហើយប្តីនឹងវាឃ្លានថ្ងៃមិនដឹងធ្វើម៉េចបំពេញណាការតនរះក្រាស់គេប្តីថ្ងៃនឹងថ្ងៃខំចិត្តទៅអានោះទៅដាក់បុករត់ថ្ងៃគីហាយអីពីពេចមិញហ្នឹងថ្ងៃខូចខូចតសៃក្តឹបអាចទៀតថ្ងៃនិយាយថ្ងៃនោះតរោពេតរោឆ្នាំទៀតខូចតាំងអាតសៃដិតអាចនេះទៀតអានោះទៅបុកមិនដូចយ៉ាស់ដិតអាចផោថ្ងៃសៃមិនអត់ណៃណៃប្រកាសអីសារពីបែងឈិតមែនអីតាអញនិយាយតែខ្មាស់ណាស់ប៉ុន្តែអញនឹងធ្វើមិនទៅថ្ងៃអញស្ដាប់ឬអញសោះនិយាយបែងឯងជួយអាចឹងមកងាយដាក់ទៅប៉ុកទៅងាយខូចអត់ស្អីគុំនឹងតែមិនទាំងមកអើយថាអញដឹកចង់ងាប់អីនេះតាចប់សិនយេមិញអញអញតើកោតសៃគូនអញចឹងទៅគឺហើយកឹងមួយម៉ៅរហូតកម្មពៀនកថាមានកថាមានកថាថ្ងៃខំទៅព្យាបាលទៅអង្កាននឹងអានិតថ្ងៃណែលឺសូជើងជាប់អានិតថ្ងៃដែរមកថាចឹងបាថ្ងៃនេះវាមានបញ្ហារោគគូក្បាលនេះគេមើលដឹងអស់ហើយអារោគគូក្បាលថ្ងៃនឹងអាប្តីធ្វើបាបផងវាយផងមានស្រីទៀតឆ្លងរោគពីប្តីនឹងទៀតអញឯងរោស៊ីដូណាត់អួតគេចុះអួតឡើយថ្ងៃមានលុយអីសល់អស់លុយហ្នឹងថ្ងៃលក់អាកន្លែងផ្លាហ្សាផងថ្ងៃខំទិញផ្ទះលុបលុនមីលុបលុនលុបចុះលុបឡើយថ្ងៃយកទៅបងពុនមិនគ្រប់ថ្ងៃកាត់ធ្លាក់ខ្លួនហាមអញមិនខ្លាចអីអញ use bad word ប្រើពាក្យអសរោះថ្ងៃប្រើដាក់អញគេប្រើដាក់អញអញប្រើទៅអញ្ចឹងអញមានសិទ្ធមាត់អញកើតមកអញមានដូចគេនេះនៅលើចកាកើមក
មិនមែនមាត់អញនៅក្នុងហັບទេណានាងឯងមកប៉ះពាល់អញហាសោតនាងឯងនឹងវាធ្វើអញគ្រប់ណាំមកវាន់បើថ្ងៃស្អាតជាងអញថ្ងៃជេរបចៅអញអញសុំចាញ់សម្រស់ថ្ងៃអញអត់ហ៊ានតបទេតែថ្ងៃទៅស្អាតពេកអញខ្លាចថ្ងៃជេរអញមានអាក្រក់ដល់ថ្ងៃកាចាស់ជាងអញអញក្មេងជាងថ្ងៃថ្ងៃមើងងាយអញអញត្រូវទៅវត្តថ្ងៃវិញឲ្យមីកញ្ចាស់មីកណ្ដៀវកញ្ចាស់ពួកអត់គំរូល្អដល់អញចង់ទុកបងប្អូនខ្ញុំពឹកទឹកក៏ច្បាស់allergy បងប្អូនចូលមកកអអញថ្ងៃដៀលអញថាអញចៃសង្គមថ្ងៃចៃមកផែនដីមកភពលោកថ្ងៃចៃមកភពលោកដោយសារមានកថាឯងនឹងវាមានកសែតដីប្រពន្ធថោកទៀតដែលមកភពលោកឃើញចរិតក្បាលថ្ងៃហ្នឹងមានថ្ងៃអត់មានកិត្តិយសទៅណាទៀតទេថ្ងៃចង់ណាលៀបពណ៌ថ្ងៃចង់សម្អាតកិត្តិយសថ្ងៃយ៉ាងម៉េចក៏ដោយតើថ្ងៃថោកហើយថ្ងៃថោកហើយថ្ងៃថោកជាងអស់ថោកទៅទៀតថ្ងៃចង់ចូលបាក់ក៏ថ្ងៃនៅថោកថ្ងៃចេញពីបាក់ក៏ថ្ងៃនៅថោកថ្ងៃដើរក្នុងសង្គមគេណាដែលស្គាល់ថ្ងៃគេថោកតាមថ្ងៃទៀតអញ្ចឹងហើយបានមិញសុខសាន្តគាត់និយាយថ្ងៃអត់មានញាតិណាស្មោះត្រង់មួយថ្ងៃទេក្រៅពីគ្នាថ្ងៃពីរបីគ្រាប់ហ្នឹងដែលមកចាក់ឲ្យថ្ងៃហ្នឹងឆ្លោះជាមួយគេជាមួយឯងហ្នឹងដោយសារគេចង់បំបាក់មុខមាត់ថ្ងៃឯសួរថ្ងៃមួយណាដែលពេលថ្ងៃចូលនិយាយឡើងចូលថ្ងៃហើយគេសុភឹងដោយសារគេថាថ្ងៃមកពីសុភឹងបោះបៃលិនអញ្ចឹងហើយដល់ពេលថ្ងៃចូលនិយាយថ្ងៃដឹងហ៎ថ្ងៃជេរគេឲ្យតែគេស្អាតជាងថ្ងៃសុភឹងណាស់ថ្ងៃសុភឹងបោះបៃលិនច្រឹកថ្ងៃដូចសុភឹងហើយនឹងចាក់តិចទៀតស្លៀកពាក់ថ្ងៃដូចសុភឹងច្រឹកថ្ងៃនិយាយជាមួយប្តីថ្ងៃដូចសុភឹងคลิปទៅចេញថ្មីអញមានអញនឹងចាក់คลิปថ្ងៃថាคลิปមុននឹងថ្ងៃឈ្លោះដោយសារប្តីថ្ងៃប្តីប្រពន្ធថ្ងៃឈ្លោះដោយសារស្រីคลิปមុននឹងថ្ងៃឈ្លោះដោយសារគ្រឿងញៀនឥឡូវទៅចេញคลิปថ្មីថ្មីថ្ងៃឈ្លោះគ្នាថ្ងៃកាត់តមកទៀតសឹងប្រហោះឲ្យគេគេប្រហោះមកចូលឡាយចូលព្រៀតថ្ងៃទៅឈ្លោះគ្នាថ្មីថ្មីថ្ងៃប្រហោះទៅឲ្យគេទុកឲ្យថ្ងៃទៀតហើយដោយសារថ្ងៃមានឈួតយ៉ាថ្ងៃមានបែកឆ្នាំយ៉ាថ្ងៃឈួតទេថ្ងៃឃើញរបៀបថ្ងៃសៅរ៍ឃើញចរិតថ្ងៃហ្នឹងអានេះយកទឹកក្តៅសិនជុកចាំគេថាអានយកទឹកក្តៅផឹកសុំទោសបងគេខ្ញុំពណ៌ Hold on brother
ពីចេញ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 មកវត្តរបស់ខ្ញុំទឹកទឹកតែចាំមករាវីខ្ញុំមកដោយសារខ្ញុំញ៉ាំខ្ញុំញ៉ាំទឹកត្រីហ្នឹងប្រហុកគាត់បានខ្ញុំបុកបុកអត់ស្អីគេមកមកសដៃបងមួយថ្ងៃនេះខ្ញុំបុកសដៃលាយជាមួយយកទៅសក់អីហ្នឹងហើយខ្ញុំញ៉ាំជាមួយខ្ញុំប្រហុកនោះដល់ទៅខ្ញុំឈឺកខ្ញុំដាល់អូ my god ញ៉ាំខ្ញុំញ៉ាំប្រហុកតែបានទេប៉ុន្តែឥឡូវចូលទៀតចាក់ទៀតសិនចាសុំទោសអរិនដៃខោខោទេអាប់លើអាហែងសផងប្រុសហែងរិទ្ធិហុកគឺហែងសផងប្រុសគេនិយាយតាមខ្សែប្តីប្រពន្ធហែងឆ្លោះគ្នាឥឡូវវាមានខ្សែចេញថ្មីមួយទៀតហើយគេមិនដែរបំភ្លឹងរឿងហែងណាមតាំងតិចទេរឿងហែងនឹងវាចេញមកពុបលោកអបដីប្រពន្ធហៃនឹងទេអាហៃនេះហើយប្រពន្ធហៃនេះវាដូចគ្នាអញសពថ្ងៃមិនដឹងហៃប្រុសមួយស្រីទេអញប្រាប់ហើយតាអារិទ្ធិហុកគឺអាប៊ុនធឿនឈ្មោះហៃស្អីប្រហែលអាជាបើហៃមិនប៉ះពាល់អញអញក៏មិនប៉ះពាល់ហៃដែរម្សិលមិញហៃចេញឃ្លីបមកនិយាយនេះអញប្រាប់តែអញខំហើយអញអត់ប្រឡែងទេពួកអញនៅដីសុកអមរិចអញមានសិទ្ធក្បាលហៃនឹងគេអាប់ដូចគ្នាហើយចោតអញហើយមូលបកាច់អញហើយអត់មានប្រោះតាំងកសែតអីណាទិសណាទេគាត់ណាប្រពន្ធហើយមានថោកនេះមានកដៀវស្អុយនេះវាយកគេមកនិយាយពីរឿងអញហ្នឹងវាអត់ទៅចេញមុខមកផងវាចេញសលេងទៀតអញរត់តតែឃើញមកជាតិនេះអញឲ្យអាយប្តីពន្ធហើយឲ្យនេះឲ្យមើលមុខអញអាចប្រាប់បានដងអញមិនដូចជនភៀសខ្លួនដោយហើយប្តីពន្ធហើយទេអញមកតាមអាកែងគេយកអញចឹមពួកនាងឲ្យមកខំអញមកពួកអញយកមកគ្រួសារខាងអាកាំងអញតាំងពីឈើនូរលីនអញមកទាំងអស់ទៀតឲ្យតែប្តឹងអញឈ្នះហើយចង់និយាយពីរឿងផ្ទះហើយចង់និយាយពីរឿងលុយហើយចង់និយាយពីរឿងការងារហើយចង់និយាយរឿងស្អីមកហើយចោតអញមកដោយសារអញមិនចង់ធ្វើបាបនឹងឯសារអីដោយសារបើសិនអញនឹងប្តឹងពួកក្បាលហើយថ្ងៃនេះវាអត់មានលុយសងជំងឺចិត្តអញផងបងប្អូនអញប្រមាណទាំងអស់ទៀតពួកម៉ាក់សម្ដែង Facebook អញអត់ចេះតិចគេតម្រង់ជួសក្រោយពីក្រោយអញណាកដាស់មកសន្លឹកអត់គ្រប់រាមដៃពួកអញឯងអាហុកគឺរាប់រយអញប្រាប់ថារាប់រយ50រត់ប្តីប្រពន្ធមានកន្ថាហើយនឹងអាប៊ុនធឿនឯងនេះបង្កើតរឿងជាមួយគេងំថែមពីក្រែងទៅលេងដីសុខខ្មែរតាំងស្រីហើយដែលអញធ្លាប់ផុតជាមួយប្រពន្ធហើយនឹងទៀតតើបងប្អូនណាទៀតអញថាមរៀមដៃរាប់រយស្លឹកមិនអស់ទេហើយអ្នកប្រិយពុនហើយអត់មានលុយសងជំងឺចិត្តគេផងគេអាចស្ដាប់ពុនហើយដូចពុនហើយបែកឆ្នាំនឹងអាគូបាល់អញ្ចឹងអាគូបាល់អត់គ្រប់ទេ mental disorder អញ្ចឹងឃើញ your psycho អ្នកណាមក commentអាយដាក់ធនីគេកបុតកឲ្យចរៃឡានបុកអ្នកណាមកឈៀទៅទៀត So anybody that watch my live show to say comment say hi how are you doing I know they bought Ravi Lim នេះឬមួយប្អូន Ravi Lim នេះគាត់ say that you have to drink more water Shar gonna say that ញ៉ាំទឹកឲ្យច្រើនទៅអូនប្អូនអញ្ចឹងឲ្យគាត់ឡានបុកងាប់ទៅអញ្ចឹងអាយចង់និយាយមែនគេចិត្តហុកគឺ
រងមួយគេគាត់មកដាក់សួរ good morning រុនសួរស្ដីណាឲ្យឡានបុកគេងាប់ទៅកបតកអញ្ចឹងទៅហើយដាក់ធនីគេអ្នកណាមកមើលអញហ្នឹងអញ្ចឹងក្បាលហៃហ្នឹងអារិច្ចិត hooker ហ្នឹងមានកថាអីនេះមើល live show អញហ្នឹងអាងាប់អញហ្នឹងនេះត្រូវក្របអញហ្នឹងងាប់មុនគេណាវាគ្មានអណាងាប់ក្រៅពីប្តីពន្ធហើយនឹងអាហែងនឹងវាងាប់មុនគេអាហែងណាយមើលហែងអូហែងឆ្លៅហែងកាពះហែងចកេះហែងហើយរស់ដោយសារឆ្នាំទេហើយមានកន្ធាយនេះមានញ័រនេះថ្ងៃកើតរោគនេះទៀតហើយខ្លួនឯងចាស់ប៉ុណ្ណឹងហើយមានរោគប្រចាំខ្លួនអត់ទៅធ្វើបន់ទៀនដាក់ទនីគេតាំងគេលេងសម្ដែង Facebookហើយតំនាយនឹងបើសិនសាអាកៀងនេះវាជឿតំនាយនឹងអញតាំងពីកើតមកអញកើតមកថ្ងៃដឹងនេះមានកថាហើយណារិជើសាសនាអញស្គាល់ដំបូងជាសាសនារៀមដៃអញនេះកាលអញនៅវិក្មេងនឹងកាត់ក្របកាត់មីនស៊ីព្រូនៃប្រវាងវេទនាងំដល់ថៃវេទនាយំស្រែកនេះដឹងតែព្រះពីរអត់ដំបូងព្រះពុទ្ធនៅថៃគេនាំនេះធ្វើបន់ធ្វើទៀនចឹងទៅដុតធូបដុតទៀនWe, Christian, Catholic community, my okyom, born as a Christian, put in both the church every Sunday. Don't believe in a goddamn, I put a high name of Dr. Nye cursing and I do hang put prayer beside. Me and I put a prayer beside, cook about high name, demon, demonic, say again, demonic.បានហើយចេះដាក់ធនីគេអូគេចេះអូគេចុះហើយគ្មានព្រះណាស្ដាប់អាក្បាលឯងដាក់ធនីគេទេមើលបនស្រន់ឲ្យគេសុខសប្បាយឲ្យគេរស់ស៊ីមានបានសុភមង្គលអាយុវែងផុតជំងឺនឹងព្រះស្ដាប់តិចបើឲ្យមកដាក់ធនីព្រះគ្មានស្ដាប់ទេមានតែព្រះទៅកាច់កក្បាលពួកឯងកុំភ្លេចហើយប្រាប់ឲ្យតើម្ដងហើយប្រាប់ថាជឿអញទេអ្នកធ្វើបាបអញនិយាយដើមអញឲ្យមកអញស្វាក់ទឹកភ្នែកមូលប្រកាយអញរឿងស្អីឥឡូវមើលមើលខ្លួនឯងមើលកើតរឿងអីខ្លះហើយកើតរឿងអីខ្លះហើយមានមីខ្លះនោះនិយាយអញសិត200ដុល្លារឡានបុកមុខផ្ទះវាខ្ទៀងអស់ឡានមួយអញ្ចឹងទៅនៅសក់សក់អញ្ចឹងទៅរាយការណ៍សិតអញ200 300ឯណាក៏សម្បើមណាស់ត្រាស់ស្នាមស្អីផោះតាមវីដេអូអត់មានអីសោះបច្ចៈរុកមិនមូលប្រកាយអញធ្វើមិនឲ្យតែខូចឈ្មោះអញមួយទៅដោយសារអញដើរជាមួយអ្នកនេះមួយអ្នកនោះអត់អាចអត់ដឹងម្ដងថ្ងៃរៀបការម្ដងថ្ងៃមិនតាន់អីផងថ្ងៃទៅពេទ្យជឿតសៃដៃសៃជើងញ៉ោញ៉ាក់ញ៉ោញ៉ោញ៉ោចង់ប្រកាច់ទៅពេទ្យអាឆ្នាំនេះម៉ាក់នេះមកថ្ងៃទៅដើរស្រួលមកជ័យ live show ទៅម្សិលមិញតិចថ្ងៃដេកឈឺធ្ងោនឹងទៀតថ្ងៃយកកើតទៀតរុករ៉ាំរៃប្រំរៃពួកថ្ងៃដាក់គ្នាគេអត់ត្រូវដល់អញធម្មតាហើយអត់ឃីខ្ញុំឲ្យឈួតទៅឲ្យឈួតទៅខ្ញុំមិនចាញ់ទេខ្ញុំសំស្ទឹកមើលតាខ្ញុំប្រកាសចាញ់យ៉ាងមិនតាប្រកាសបច្ចុប្បន្នខ្ញុំចាញ់តែមិនដល់តែបង្ខំមកខ្ញុំមិនចាញ់ទេអញ្ចឹងខ្ញុំឃើញចាញ់ខ្ញុំមើលខ្ញុំ
ើវាពួកវាឥឡូវបងប្អូនតាមនេះនៅទីពេលដែលខ្ញុំប្រកាសខ្លួនចូលខ្ញុំមិននិយាយថាមានមកខ្លោចតែអួតថាសម្ដេចហ្នឹងនៅពីក្រោយខ្នងវាសម្ដេចហ្នឹងឲ្យដេដូវាយាយហ៊ុនសែនហ្នឹងមកនៅពេលដូវាវាអ្នកបញ្ជាឲ្យយាយឲ្យយាយហ៊ុនសែនក្បាលនេះឯងក្បាលមានកថាឯងចេញអាគ្រឹបក្រោយនោះអញមានគ្រឹបឯងងាយថាសំឡេងប្រធានប្រសិទ្ធិគាត់ដាក់មកនាងឯងថាម៉េចរឿងនយោបាយនយោបាយរឿងបុគ្គលបុគ្គលហើយមានគេបាញ់ឯងចេញមកប្រាប់គេទៀតថាកុំយកឈ្មោះគាត់ហើយនឹងបងប្អូនណាតាក់ទងមកប្រើមីចៅកចុយឯងពោះធ្វើអីនេះមីចៅកចុយឯងពោះនិយាយឈ្មោះអ្នកណាហ្នឹងរឿងវិញ្ញាញហើយនឹងអញរឿងវិញ្ញាញហើយនឹងគេដែរថ្ងៃនេះមូលប្រកាច់គេជេរគេបចោគេឌីលរិះគន់គេអាឡើយថ្ងៃលើកឈ្មោះអ្នកណានេះហ៎ពួយមុនថ្ងៃនិយាយស្អីមួយថ្ងៃចាំហ៎ថ្ងៃអត់ចាំទេព្រោះថ្ងៃវាបែកឆ្នាំមិនបែកឆ្នាំនេះឈួតអត់ខ្ញុំឃើញតែពិតវាអត់មានពិតយកឈ្មោះសម្ដេចមកបំផ្លាញការបន្តការពិត account របស់សម្ដេចតល់ខ្ញុំក៏ស្គាល់ Telegram របស់គាត់ក៏ខ្ញុំស្គាល់អញ្ចឹងមានវាជាអ្នកបោកប្រាស់ខ្ញុំអញ្ចឹងក៏ខ្ញុំរកវាឃើញខ្ញុំត្រឡប់ទៅសុំទោសសម្ដេចវិញខ្ញុំក៏សម្ដេចទទួលស្គាល់ទេបងប្អូនដល់សម្ដេចទទួលស្គាល់មកញ៉ាយ3វេនមាន3វេនគេហៅ third round តបងថ្ងៃប្រឆាំងថ្ងៃដើរជាមួយគេប្រឆាំងថ្ងៃត្រូវជាមួយគេប្រឆាំងថ្ងៃមកវិញនិយាយដបងចោះបើដបងនាងឯងចោលពីប្រទេសអាមេរិកនេះថ្ងៃទៅដីស្រុកខ្មែរថ្ងៃទៅអួតថ្ងៃទៅរស់ស្រួលថ្ងៃទៅឲ្យសឹកណាស់ថ្ងៃទៅសុបាយណា fidelity របស់នាងឯងហ្នឹង fidelity របស់នាងឯងហ្នឹងក្បត់យកសៃញីឆ្អេះឆ្អាស់នាងឯងហ្នឹងឯងសុបាយដល់ពេលថ្ងៃអស់សុបាយថ្ងៃមកវិញថ្ងៃនិយាយអាក្រក់ពីរឿងប្រទេសខ្មែរថ្ងៃនិយាយដាក់តម្លៃពីស្រីខ្មែរសាត់ថោកណាស់ឲ្យតែ50 20ដុល្លារចឹងដេកអូច្បាច់ដៃច្បាច់ជើងគ្រប់សពថ្ងៃមើងងាយសង្គមបងប្អូននៅខាងក្នុងប្រទេសខ្មែរថ្ងៃមើងងាយសង្គមខ្មែរខាងក្នុងថ្ងៃចូលទៅខាងប្រជាគ្រប់សពបែបយ៉ាងណាមានថាអានឹងវេនមកមួយចង់វេន4ហ្នឹងដល់ហើយថ្ងៃទៅឆ្លោះជាមួយគេសត្វ3ដាណា3ដាគេសិទ្ធិមនុស្ស humanitarian 3ដាដែលគេធ្វើការនៅក្នុងអីមហាជនគេឆ្លាញ់គ្រប់គ្នាធ្វើបន់ធ្វើទានគំរូដែលគេឆ្លាញ់គ្រប់គ្នាទាំងខ្ញុំទៅទៀតនិយាយថាអាក្រក់អ្នកណានៅទិសណាក៏ដោយមនុស្សដែលគេមានចិត្តមានថ្លើមដែលគេឆ្លាញ់ពេលមនុស្សដែលល្អប្រកែកធ្វើបន់ពួកពេលធ្វើបន់ជួយអ្នកក្រជួយបងប្អូនជួយយើងលើកទឹកចិត្ត inspiration ថ្ងៃ4 5ឆ្នាំមកមានរឿងមានរ៉ាវទាំងគ្នាថ្ងៃកំពេកកពកពេញនឹងសលេងពេញនឹងចាក់រុកពេញនឹងបាទដល់ហើយថ្ងៃចូលថាសុបាយចិត្តណាប្រធានប្រសិទ្ធិ former prime minister came into your life you're so blessed ថ្ងៃសំណាងណាបានពោសម្បើណាអស្ចារ្យណាស្រាប់ដល់ពេលថ្ងៃរឿងបុគ្គលឈ្លោះជាមួយពួកអញថ្ងៃចោតមើងងាយអញតាំងពីអញទៅដីស្រុកខ្មែរអញទៅម្ដងទៅភ្នែកអ៊ីហូសបាយផងយំផងអីផងគ្រប់សពបែបយ៉ាងថ្ងៃអត់មាន
យល់ពីទឹកចិត្តរបស់គេតែគេទៅលេងដីស្រុកខ្មែរវិញ40ឆ្នាំជាងថ្ងៃអត់មានយល់ទឹកចិត្តរបស់គេដែលគេខ្មែរគេទៅគេអត់មានបងប្អូនមកគ្រាប់ទៅទៅខ្វាក់ទាំងពីការពីកិនអត់មានដឹងអីសោះណារស់ដោយសារគេញ៉ាំដោយសារគេដើរដោយសារគេគេងដោយសារគេគេជាណាម្ចាស់ទឹកម្ចាស់ដីខ្មែរនៅខាងក្នុងពួកយើងជាទេសចរថ្ងៃមើងងាយអញមើងងាយបងសកលមើងងាយបងប្អូនមួយមួយដែលលេងដីស្រុកខ្មែរថ្ងៃវាយប្រហារដល់អ្នកមានបុណ្យរបស់គេមួយមួយនឹងគេហៅអ្នកមានបុណ្យគេអត់ភ្លេចសគុណអញ្ជើញទៅដីស្រុកខ្មែរឲ្យស្គាល់ប្រទេសខ្លួនឯងឲ្យស្គាល់ឈាមខ្មែរខ្លួនឯងនៅខាងក្នុងមិនមែនគ្រាន់តែខ្មែរដែលរត់ជនភៀសខ្លួនមកក្រៅឲ្យស្គាល់ខ្មែរនៅខាងក្នុងថ្ងៃទៅមើងងាយគេទាំងអញទាំងបងប្អូនសត្វក្រាបលូមសត្វថ្វាយគុំសត្វអីចិត្តរបស់គេគេចង់ជ្រាបសួរដោយសារគេណាគេមានការគោរព respect ម៉ែឪបងប្អូនរៀនថ្ងៃថាគេទៅលូនគេទៅក្រាបទៅបងសគីយំញាក់ញ័រថ្ងៃមើងងាយណានឹងវេនវេថ្ងៃចូលវេអញ្ចឹងចាំថ្ងៃទៅជួយគាត់ដៀលគាត់មើងងាយគាត់មានខ្សែមកអស់ថ្ងៃថាថ្ងៃចេញខ្លួនឯងថ្ងៃមិនដែរអញ្ចឹងមកក្បាលថ្ងៃចេះថ្ងៃមិនមែនមនុស្សណាមួយដែលຫມត់ចត់នឹងស្អីមួយគាត់ប្តីពូនថ្ងៃឃើញគាត់ថ្ងៃគឺប្តីថ្ងៃអត់គ្រប់ពូនទីមិនចាក់ប្តីថ្ងៃដូចបុយថយអញ្ចឹងដីថ្ងៃដូចផ្លាស្ទិកបុយថយអញ្ចឹងឯងយល់ទេគេថាប្រុសជួសម្រាប់ថ្ងៃហ្នឹងមិនពេញអាស្អីនាងឯងតន្ហាក្រាស់ហ្នឹងដូចបុយថយថ្ងៃអញ្ចឹងថ្ងៃទៅមើលងាយគាត់យ៉ាងម៉េចឌីលគាត់យ៉ាងម៉េចចុងក្រោយថ្ងៃឈ្លោះជាមួយពួកអញមកឈ្នះទៀតគ្នាមួយថ្ងៃណោះមិននៅចិត្តថ្ងៃផ្សាយដំណឹងថ្ងៃទាំង200 300ឯងទៅដីស្រុកខ្មែរនោះនិយាយដើមអញគ្រប់សពនោះតែដើរជាមួយតែ3ថ្ងៃនេះតែស្និទ្ធចុះក្រៅពីនឹងអញរត់ប្រះប្រះយកទៅណានោះផ្សេងផ្សេងអញលាក់រឿងអញរឿងអញមួយមួយអញមិនឲ្យដឹងអីផងទៅផ្សាយប្រាប់ថ្ងៃនិយាយប្រភ្លឺរឿងអញគ្រប់សពរញក្បាលថ្ងៃថាឲ្យចូលក្នុងបព្វជិជនវិញទៅយកល្បិចធ្វើជាចូលវិញដើម្បីយកឈ្នះយកចាញ់ជាមួយអញរបស់បងស្គីលទៅថ្ងៃទៅវាយបំបាក់មេយកមេមេវាឈ្លោះគ្នាពេញហ្នឹងមេមេមើលមុខគ្នាអត់ត្រង់ដល់លើមេទៅខាងនេះមេទៅខាងនោះដោយសារមួយថ្ងៃមួយមកបំបាក់បំបាក់នៅក្នុងបព្វជិជនអញដឹងល្បិចថ្ងៃដែរហើយល្បិចថ្ងៃដែរអញ្ចឹងចាំមកនៅសុកសុកមានណានិយាយប៉ះថ្ងៃផងគាត់គេនិយាយល្អល្អពីរឿងប្រជិះហ្វូណនរឿងពិសេសតិចថ្ងៃណាមួយរត់ចេះចុះថ្ងៃនេះចូលមករត់មកយករឿងហ្នឹងបំបាក់អារម្មណ៍គេមួយមួយថ្ងៃយកទៅវាយប្រធានធំធំឯណោះមានគថាឥឡូវថ្ងៃមកយកសំឡេង Former Prime Minister អាយនិយាយឈ្មោះព្រោះរឿងបកគលថាអត់និយាយឈ្មោះអាយនិយាយឈ្មោះឃើញ Former Prime Minister President Senator និយាយមកដែរយកមកសំឡេងគាត់ថ្ងៃចូលមកលិះថ្ងៃយកសំឡេងមកវាយប្រហារគេទៀតហ្មងប្អូនមកបដ ாய் ទៅដងម្ដងនេះទៅដល់មេមេដល់មេមេថ្ងៃលើសាប់ថ្ងៃចេញមករឿងមកអូយរឿងបុគ្គលរឿងអត់មានស្អីមួយតាក់ទងជាមួយប៉ាក់សោះហើយអញមិនដែរលឺមានគេថាចរិតក្បាលមួយថ្ងៃហ្នឹងថ្ងៃម្ដងចេញម្ដងចូលវេនប្រហែលដងទៀតគេអត់ទោះឲ្យក្បាលមួយថ្ងៃថ្ងៃចេញក៏ថ្ងៃឆ្លើយថ្ងៃចូលក៏ថ្ងៃឆ្លើយថ្ងៃមិនចូលក៏ថ្ងៃឆ្លើយមិនឆ្លើយបើថ្ងៃចាស់ក្បាលប៉ុណ្ណេះហើយថ្ងៃឆ្លើយម្លឹងងងថ្ងៃនៅពីក្មេងយ៉ាងម៉េចទៅប្តីប្រពន្ធថ្ងៃនឹងយ៉ាងម៉េចទៅ
នេះថ្ងៃអត់មានពូជបោអីហ៎ថ្ងៃមើងងាយពួកខ្ញុំមើងងាយបងសកលបងសកលក៏ចាស់ជាងរឿងគាត់រឿងគាត់គាត់ដឹងខុសគាត់ចូលគាត់នឹងមកបដហើយពួកក៏ឃើញការពិតអញធំនៅនេះអាសូរតែរស់ជាមួយខ្មែរអើខ្មែរទៅពេញនឹងសង្គមខ្មែរទៅអញនៅជាមួយអាគៀងហើយរាប់រយក្មេងចាស់ណាស់ដល់តែវាអត់ដឹងអីវាចូលមកវាចេះថ្ងៃដឹងឯងដោយសារសង្គ្រាមប៉ុន្តែអាចដឹងរឿងការពុតអាចកាប់មុខការពារបដ ாய் អញហៅបៃតាសន្តិភាពក្បាលនៃថ្ងៃមើងងាយគេគ្រប់គ្នាបើអត់បៃតាសន្តិភាពម៉ែនៃថ្ងៃហ្នឹងមានកន្តាថ្ងៃហ្នឹងប្រកាសសន្តិភាពឲ្យប្រទេសខ្មែរអញមានសិទ្ធិការពារអញដាក់អាយុដាក់ជីវិតអញចូលទៅបដ ாய் ដោយសារដោយពួកថ្ងៃអស់នេះមកបំបាក់បំបែកមកកោសង្គមឲ្យវាយអញ្ចឹងចឹងបានអញថ្ងៃនេះអញចេះចប់ទុកថ្ងៃចូលនៅក្នុងបកប្រជាជនថ្ងៃមិនចូលក្នុងបកប្រជាជនថ្ងៃនៅតាមីកន្តាកណ្ដៀវស្អុយពោះអញអញអត់មានតម្លៃឲ្យថ្ងៃមកតំណក់អញអត់មានទុកតម្លៃឲ្យថ្ងៃមកតំណក់អញអត់មានរាប់ថ្ងៃជាស្អីក្រៅពីថ្ងៃហ្នឹងកម្មការបកប្រជាជនថ្ងៃអត់មានឈ្មោះនៅក្នុងស្អីទាំងអស់ចំពោះអញអញមើលថ្ងៃដូចមីខ្មោចមីផេះមីចន្រៃមីរោគទៅណាមិនបែរចាំបាក់ថ្ងៃមិនបែរចាំស្អីសង្គមអីថ្ងៃទៅណាបង្កើតរឿងក្នុងសង្គមបណ្ដោយដោយសារតែប្តីពូនឯងក្បាលពីរថ្ងៃនេះថ្ងៃថាគេជេរគេថ្ងៃគេអត់មានជេរថ្ងៃក៏ថ្ងៃចោលគេតែជេរប៉ុនមុខមួយថ្ងៃនេះប្តីពូនថ្ងៃនេះបើអត់គេជេរពួកមួយថ្ងៃនេះដេកវាមិនលក់បើមានខ្មែរនៅស្រុកអាហ្វ្រិកាថ្ងៃស្គាល់ថ្ងៃឈួជាមួយគេនៅស្រុកអាហ្វ្រិកទៀតបើមានខ្មែរទៅណាថ្ងៃស្គាល់ថ្ងៃឈួគេជាមួយខ្មែរនៅគ្រប់ប្រទេសទៀតតើពូនក្បាលនេះថោកឯងមកពីណាថ្ងៃក្តីសុខខ្មែរឲ្យឈួជាមួយគេខាងក្នុងថ្ងៃទៅស្គាល់គេលើហើយញ៉ាំបាយហើយស្អីគ្រប់សពហើយថ្ងៃអរគុណថ្ងៃតិចកខដោយថ្ងៃចង់ចង់កៀងបេះដូងងាប់ចង់ក្រួយថ្ងៃវាយធ្វើបាបគេទៀតសរសៃគេមានទាំងអស់ពួកនេះថ្ងៃគ្មានតម្លៃចំពោះអញនៅក្នុងបកប្រជាជនទេអញនិយាយចប់អញធំនៅនេះបកប្រជាជនជាបកប្រជាជននៅខាងក្នុងការគ្រប់គ្រងសិទ្ធិរបស់អញសេរីនៅខាងក្រៅអញមិនមានមេបកប្រជាជនអញមិនបានបកកើតស្អីទេអញគាត់ថាអញជាបើថាគ្រប់គ្រងបកប្រជាជនណាអញអត់ខៀងថ្ងៃនៅក្នុងបកប្រជាជនទេចំពោះអញមី0 2028បើថ្ងៃខ្លាំងថ្ងៃទឹកដីសុខខ្មែរបោះឆ្នោតហើយមុន2028ហ្នឹងទៀតមីគេបាញ់ឯងហ្នឹងទៅដីសុខខ្មែរទៅលេងដីសុខខ្មែរម្ដងទៀតទៅហើយបើមានថ្ងៃខ្លាំងទៀតថ្ងៃថាថ្ងៃនៅក្នុងបកប្រជាជនមីគេបាញ់ឯងអត់មានរឿងយកបុគ្គលធំជាងរឿងឯណាការពិតនិយាយពីរឿងប្រទេសខ្មែរដែលថ្ងៃចេះអីខ្លះថ្ងៃចេះណារោមើលឯកសារថ្ងៃចេះមើលអសអង់គ្លេសអញ្ចឹងហើយហាងថ្ងៃមីលងងក្បាលប្រគុណអាចថ្ងៃមានចេះចុច Google មើលរឿងស្អីអង់គ្លេសមករੂថ្ងៃថាថ្ងៃចេះនិយាយខ្មែរឲ្យត្រឹមត្រូវប្រហែលមីងសុខសាន្តនិយាយខ្មែរបានត្រឹមបានបងសកលគាត់អ្នក live show ចុះអញលើកអ្នក live show និយាយមកថ្ងៃបង្កើត clip មកនិយាយមកអញឃើញថ្ងៃទៅអូយខ្ញុំគំត្រូលប្រជិច្ចហ្វូណនថ្ងៃនិយាយច្បាស់ប្រជិច្ចហ្វូណននោះមិនច្បាស់ទៀតអន់ជាងថ្ងៃទៅទៀតថ្ងៃនិយាយភ្លេចភ្លាំងខួរក្បាលថ្ងៃលប់នេះអាចប្រគុណសួរតែប្តីថ្ងៃម្ដងសួរប្តីថ្ងៃភ្លេចភ្លាំងដូចឈួតនេះមិនឈួតបើថ្ងៃដៀលអញសង្វឹងមិនថ្ងៃឈួតណាអត់មានថ្ងៃជាអ្នកណាដែលផឹកសង្វឹងតែអស់ជាតិស្រាគេស្វាងគេទៅធ្វើការប្រយគេស្លៀកពាក់ស្អាតសង្វឹងគេរាំគេលេងគេសប្បាយកម្មវិធីធំដុំប៉ុន្តែថ្ងៃឈួតនេះតាំងពីកើតមក24ម៉ោងតថ្ងៃចាស់ទៅងាប់ទៅទៀត me fucking crazy ass អូចាំចឹងមក you so fucking crazy you're born crazy and will die crazy ហើយអ្នកណាទៅរាប់អាន be crazy ass ឯងយូរយូរទៅហ្នឹងណាទុកគេជាកើតឈួតតាមថ្ងៃដែរ
ចាំមកគេដកខ្លួនចេញនៅតែមិនឈួត2 3គ្រាប់ទៀតក៏មិនដឹងដែរនៅឈួតចាំមកក្បាលពួកវាក៏មិនគ្រប់ដែរអញដឹងទៀតមានណាមិនឈួតដូចងាយអញ្ចឹងលងងខ្លៅខ្វាយកុំចេះអង្គលេងចេះចង់ធ្វើប្រធាននារីប្រធានអាចម្ដងគ្មានចេះអាចម្ដងអឺតែតែបតាថែរក្សាខ្ញុំខ្ញុំសាអង្គើល្អអញ្ចឹងអង្គើល្អរបស់ខ្ញុំហ្នឹងត្រូវងាយគ្មានទេវតាថែរក្សាក្បាលងាយទេងាយកាន់ព្រាយតែងាយដាក់ធនីគេងាយមើងងាយគេដាក់ធនីគេឡានបុកកបុតកងាយដើរទៅដាក់ធនីគេងាយជេរបចោគ្មានទេវតាណាទៅនៅចិត្តងាយបានទេអញ្ចឹងបានងាយទៅណាលលាយទៅណាលលាយងាយមានរឿងរហូតងាយឃើញគាត់ថាដូនណត់ស្ទងងាយបានលុយក្ដុកក្ដុកលលាយមានលលាយទ្រពអានណាទៅឆ្លោះទាស់គេពេញអាហ្នឹងងាយត្រូវទៅព្រាយព្រាយគ្នាងាយហ្នឹងងាយគ្មានទេវតាជួយងាយអីបើងាយចូលឆ្នាំងាយមិនទៅគាត់ផ្ទះងាយអីមិនដឹងងាយសែនអីផងងាយមិនដែលបរិហាយហងាយចេះសែនក្រូចសែនផ្កាសែនអីអញមិនដឹងងាយជាជឿសាសនាអីផង Hindu ព្រមសាសនាងាយជឿសាសនាអីមីប្រកាសងាយចាស់ហើយ Hello ពូរិទ្ធសៃ How are you ងាយចាស់អីកាលខ្មែរហូប៦ពេញអាហ្នឹងចូលឆ្នាំចាស់ហើយឲ្យដឹងគំរូក្មេងចាស់ជាគំរូរបស់ពួកអញណាអញមិនភ្លេចអញដល់សាសគេជាមួយសាសគេហើយសាសចាស់នោះគាត់អត់ចោលទេកម៉ាហូប្រមួងគាត់ចូលឆ្នាំគ្រប់សពណាធរអាប៉ុនគាត់បានតមកដល់ណាតមកដល់ណាហើយនាងឯងចូលឆ្នាំគាត់អញមិនដែរឃើញក្អៅខ្មែរណាពាក់ឲ្យផ្លាស់ប្ដូរឲ្យអស់ចាស់ក្រៅពីអាស្រោអាស្បាក់ស្គីអានេះអានេះអាខោរឹបស្រោមអនាម័យនឹងក្បាលថ្ងៃចងដុំអាចពីលើនឹងយូយូទៅថ្ងៃមកអួតថ្ងៃចូលចិត្តស្លៀកខ្មៅស្អីថ្ងៃស្អីគេសបនិមិត្តស្អីថ្ងៃស្អីគេសបនិមិត្តអីមិត្តអីថ្ងៃគេដែរសម័យថ្ងៃស្អីពលពោតហើយចង់ធ្វើស្អីម្ដងថ្ងៃពាក់ថ្ងៃថ្ងៃចូលចិត្តពាក់តសហើយនឹងខ្មៅម្ដងថ្ងៃងាប់ម្ដងទៅថ្ងៃស្អីគេមី black hole ថ្ងៃស្អីមីវូវូមី black hole ថ្ងៃគេមានស្នាមមីវូវូ black hole ហាហេដាក់មកទឹកដើមធឿនអនតិចហាថ្ងៃស្អីគេគេចង់ទៅស្ទងប្រាក់ខ្ញុំទៅចាញ់ទៅជួបប៉ះជាជនអញតាមមើលទៅដោយអញធំនៅនេះចឹងកថាមិនមែនថ្ងៃថ្ងៃនិយាយដៀបដីពុនសុចសុចនឹងចេញចូលចេញចូលពីដៀបដីពុនថ្ងៃសុចសុចនឹងទេប៉ះជាជនមិនដីពុនថ្ងៃសុចសុចចេញចូលនឹងទេពួកប៉ះជាជនគេណាស់ធ្វើការកសាងប្រទេសមីភ្លើងជួយប្រួបរួមបយលការពិតអង់គ្លេសអញនិយាយដាក់ថ្ងៃឲ្យច្បាស់ឲ្យថ្ងៃចេះពួកថ្ងៃបើបើកពេកបើកមាន broken english បព្វជិះជន is about work they work ធ្វើការ because working is louder than words វាឮជាងការថ្ងៃពួកថ្ងៃនិយាយនេះថ្ងៃនិយាយនេះថ្ងៃចេញសម្លេងថ្ងៃនេះអារម្មណ៍ថ្ងៃនេះណាពភាកក្បាលថ្ងៃនេះទាំងខាងប្រឆាំងទៀតវាអត់មានស្អីទេវាអត់មានការងារស្អីទេ
So their action and words speak louder than words. នេះគេហៅបព្វជិជនមីភ្លើអញមិនដែលដឹងទេប៉ុន្តែអញធំនៅនេះអញដឹងចឹងឲ្យថ្ងៃចងចាំថ្ងៃភ្លើពីនេះគេហៅលទ្ធិប្រជាធិបតេយ្យ Action shows. អញយល់ទេ What action working and the action នឹងបានវាមាន speed វាមានផ្លូវវាមានការងារវាមានសេដ្ឋកិច្ចគ្រប់សពពូនាងពេលគេរវល់ធ្វើការគេអត់មាន Today I'm going to quit. I'm going to call my boss. ថ្ងៃនេះ hi I don't want to come to work today.Oh, I'm going to call in sick. ម្ដងអញជប់ company នេះអញជប់នោះប្រជាជន work 24 hours ការងាររបស់គាត់24ម៉ោងទេគិតទុកដល់ផ្ទះក៏ដល់ថ្ងៃអត់ធ្វើការក៏ដល់កខួរក្បាលនៅកន្លែងធ្វើការដែរមិនមែនស្រួលទេមិនដូចថ្ងៃមកនិយាយអូម្ដងចេញម្ដងចូលក្នុងប៉ាទេហើយបើថ្ងៃជាអ្នក control ថ្ងៃ committedថ្ងៃស្មោះត្រង់ honest ថ្ងៃ loyal ហើយថ្ងៃឃើញការល្អបងប្អូននៅខាងក្នុងក៏ធ្វើការណោះទាំងចាស់ទាំងក្មេងតាំងពីដើមមកដល់ឥឡូវ2ឆ្នាំទៅ1ឆ្នាំទៅ1ឆ្នាំទៅហ្នឹងមកដល់ឥឡូវ2024ហ្នឹងដល់ថ្ងៃ control បព្វជិជនអត់មានស្អីខ្លាំងជាងឃើញ advancement of their job proof ផុសតាំងរបស់គាត់ឲ្យគាត់ធ្វើការល្អនេះ developនឹងហើយដៃអង្គការសហវិជាជាតិដែលគេឃើញប្រទេសខ្មែរនេះវា improve វាឡើងនៅសេដ្ឋកិច្ច per capita GDP ផងគេទៅទៀតឥឡូវមកដល់ project Funan ដែលគេកសាងមកទៀតនេះហើយ that's the work of CPP ហើយយល់ទេមិនមែនម្ដងអញចេញអញចូលអញចេះអញចុយបើអញ្ចឹងហ៎ថ្ងៃដែលឃើញថ្ងៃឃើញទេអូយអរគុណបងបងចូលក្នុងជីវិតអូនជួយបងអូនបងអូនហ្នឹងថ្ងៃនិយាយព្រោះណាហ្នឹងគាត់ដែរចុះចាញ់ពីការងាររបស់គាត់ឯងគ្រប់អាណាតទេថ្ងៃធ្លាប់ញ៉ាំបាយដៀលដងទៅប្រកងដល់ទាំងអីគ្រប់សពទៀតហើយគាត់មានរិះគន់គាត់តើគាត់ឈប់ធ្វើបុណ្យនៅតើគាត់ឈប់ធ្វើបុណ្យនៅគាត់នៅដីសុខស្មាញ់នៅធ្វើបុណ្យអញចង់និយាយចំឈ្មោះទេអាកន្លែងហ្នឹងនេះឆក់បេះដូងអញចឹងមានកថាហើយថ្ងៃម្ដងចេញម្ដងចូលយកបព្វជិជនមកធ្វើដូចស្អីថ្ងៃដូចជាភិសជ្ជៈដូចប្រគុណម្ដងទៅចុចម្ដងទៅអត់ចុចអូ my god អូ my god គំធ្វើអញខឹងអញចេះចង់ងាប់លើថ្ងៃនេះអូព្រះឲ្យជួយកូនផងកុំឲ្យកូនហឹងសាពេកហ្នឹងញ៉ៃញ៉ៃកូនដាតកូនចេញមករੂមកដូចទឹកទៅលើហើយអូ my god ក្តៅខ្លាំងណាស់សិក្ខាកម្មងអូ my god មានមកខ្មោចទៅគឺមានមីស្តារីលីមីសំផាត់ហ្នឹងណាមានពីក្រោយខ្នងអូឡូជ័យមកខ្មោចទៅមីមកខ្មោចទៅព្រោះហេតុអ្វីបានជាខ្ញុំហ្នឹងឃើញវានៅពីក្រោយខ្នងហ្នឹងគឺខ្ញុំឃើញតាមខមមិនទេដបងដបងខ្ញុំឃើញតាមខមមិនខ្ញុំតែអាយ៉ាខ្ញុំរកឃើញហើយមនុស្សដែលនៅក្រោយមីមកខ្មោចអញ្ចឹងទៅចៃតានអីបងប្អូនអញ្ចឹងអង្គការមនុស្សល្ងងបងប្អូនមីសថារីលីនឹងវាល្ងងរបស់ខ្ញុំរបស់នៅក្នុងផ្ទះខ្ញុំអញ្ចឹងវាចេញពីផ្ទះខ្ញុំមិនតាន់បានមួយឆ្នាំបើវាតាន់រូបខ្ញុំតែប៉ណ្ណឹងនៅសេរីហលសេរីទៅស្ថាននៅសេរីឡងវិញពេលថាខ្ញុំនឹងបងសម្រាប់ទីជា10ឆ្នាំហើយតែវាទឹកតែចេញពីផ្ទះខ្ញុំថ្ងៃលើករឿងប្រមាណបងស្រីស៊ីថារីនឹងដោយសារអីតិចទៀតថ្ងៃចេញមកអស់ហើយដោយសារបងស្រីស៊ីថារីនឹងធ្លាប់ជួលផ្ទះថ្ងៃនៅដៃការគាត់នឹងឲ្យមើលជាងស៊ីតែគាត់នឹងកាលនឹងគាត់រាប់ឆ្នាំទៅហើយមិនតែម្សិលមិញណា
ាំងពីគាត់ឡើងយូរណាស់ទៅហើយពីអ្នកដីប្រពន្ធគាត់ដល់កូនគាត់ឡើងកមុំរៀនដល់សកលជាឡៃទៅទៀតនោះហើយនេះអត់មានផ្ទះណាស់ត្រឹមត្រូវនេះឯងខ្វះនេះឯងខ្វះខាត់លុយមិញឯងខ្វះខាត់លុយនឹងហើយបានជួលផ្ទះនឹងឲ្យគេនៅគេនៅគេបងលុយគេមិននៅហ្វ្រីណាហើយឥឡូវនេះមិញឯងមកនិយាយសដានមិញឯងនឹងចង់មកបំបែកប្រជាជនមនុស្សមួយដែលគ្រប់គ្រងរាប់ឆ្នាំមកគ្រួសារតាំងប្តីគាត់ទៀតពូបូវណ្ណៈតាំងកូនគាត់ស្រីកុំ3នាក់ខំរៀនផងហើយគ្រប់គ្រងអស់សមត្ថភាពរំលបំអប្សរាចូលនៅក្នុងកម្មវិធីមួយមួយតើខាងប្រឆាំងគេជេរគេមើលងាយគេដៀលយ៉ាងម៉េចកាលណាភ័យភាំងគេចង់ស្លាប់អីគ្រប់សពតឹងជាបាក់ឯងទៅទៀតណាគេចន្ទថាហែមឥឡូវនេះយាយបិចន្ទថាឯងមកនិយាយចឹងយាយបិចន្ទថាឯងហ្នឹងនិយាយហុចដងឲ្យស្ត្រូវទៅទៀតយល់ទេនិយាយហុចដងឲ្យស្ត្រូវហើយបើយាយបិចឯងហ្នឹងមកនិយាយថាម្ដងចាញ់ឥឡូវមកចូលក្នុងបព្វជិជនបព្វជិជនណាមានន័យតែមួយ we are one កំណត់ចិត្តបេះដូងរបស់យើងមួយតែមួយឯងអត់មានរឿងយកបុគ្គលកបិកពុកមកអញ្ចឹងឯងគិតពីរឿងប្រទេសគិតពីរឿងប្រួមយើងជាចាស់គំរូខុសត្រូវកន្លែងណាយើងចិត្តជាអានេះមកហែកបព្វជិជនគ្នាឯងបាត់ទៅហើយថាខ្ញុំទៅប៉ុណ្្នេះដល់បងប្អូនដែលគ្រប់គ្រងរងរាប់ឆ្នាំដល់គាត់ចាស់ហើយគាត់យុមានហើយឥឡូវមកហែកចូលមកហែកនេះមកកាលមុនថាគេថាខ្ញុំបងស្គីចូលមកឆ្លោះមកបាញ់បាក់ឥឡូវនេះអ្នកណាពេញពិតពិតប្រកបមិញឯងនេះចូលមកហែកបព្វជិជននៅខាងក្រៅអញ្ចឹងបានចំពោះខ្ញុំអត់មិញឯងគោខ្ញុំមិនខ្រាមានមិញឯងក៏ខ្ញុំមិនខ្រាដែរហើយងំមិញឯងនៅយូរនឹងទៀតងំមិញឯង3 4 5នាក់មិញឯងមកទៀត10នាក់100នាក់ទៀតយ៉ាងម៉េចពួកនេះខ្ញុំសុំសួរបើសិនពួកខ្ញុំនាំគ្នានេះជុំគ្នានេះយើងមានសិទ្ធຕົកតែបពាជនគេធ្វើការនៅលើអត់ដកមិញឯងបានណា We have the right to veto you out យើងទាំងអស់គ្នាក៏មានសិទ្ធបោះឆ្នោតរួមគ្នាដកយាយប៉ែកឯងចៃដែរជាសេះដីសុខអាមេរិកនេះ American We ជុំគ្នាទាំងអស់ដកយាយឯងចេញទៅណាបែរមុខចេញបដ ாய் យាយឯងទៅទីណាបែរមុខចេញយាយឯងទៅកម្មវិធីអីអត់អញ្ជើញយាយឯងយាយឯងធ្វើអីធ្វើទៅឯងទៅដោយសារអីដោយសារយាយឯងបកកើតរឿងគេខ្លាចដកយាយប៉ែកឯងចេញពីចិត្តមកបដ ாய் អត់ទុកចិត្តអត់ឲ្យនៅចិត្តយាយប៉ែកឯងងាប់ទៅណាងាប់ទៅគេអត់ឃីពួកដីសុំរិចចឹងឯង We have the right to citizen arrest បងប្អូនដែរឃើញទេបងប្អូនWe have the right to citizen vote you out. ពួកបងប្អូនណាដែលអត់ពេញចិត្តវាចូលនៅក្នុងបកប្រជាជនយើងមានសិទ្ធិរួមទាំងអស់គ្នាយើងបោះឆ្នោតហុចទៅឲ្យមេយើងមករករឿងយើងទុកណាឯងចូលក្តោយនោះបែរមុខចេញធ្វើអីមកប៉ះពាល់ដល់មេទៀតហើយថ្ងៃស្ទងថ្ងៃធ្វើការតែខ្លួនក្បាលថ្ងៃអារម្មណ៍ថ្ងៃឈួតថ្ងៃបើថ្ងៃធ្វើការថ្ងៃចង់ស្ទងមើលអ្នកណានេះ
មិនកងថ្ងៃមិនមានតំណែងតាក់ទងមួយសម្ដេចធំទៅថ្ងៃមានមុខងារធ្វើការធំទៅទៅដាក់ចំណងជើងថ្ងៃធំទៅថ្ងៃនេះដើរក្បាលស្ទង់មីដើរក្បាលស្ទង់មីដើរក្បាលសើហើយគេបពវិជាជនបងប្អូនគេទាំងអស់គេដឹងថ្ងៃក្បាលមកពីណាទៅប៉ុន្តែដល់ទៅគេអត់មានដឹងថ្ងៃស្អីពួកថ្ងៃតាមអារម្មណ៍ឈួតមួយថ្ងៃនេះមីគួរក្បាលឈួតមីប្តីវាយធ្វើបាបឈួតមីបែកឆ្នាំឈួតចឹងហើយបានថ្ងៃចូលទៅជាសម្ដេចមើងងាយសម្ដេចបើថ្ងៃទៅធ្វើការធំត្រូវទៅដល់ស្ទង់ក្បាលថ្ងៃហ្នឹងថ្ងៃមានចំណងជើងធំត្រូវមានណាថាអីទេប៉ុនស្អីតាមអារម្មណ៍មិឈួតឯងរហូតមិឈួតឯងចង់ចូលមិឈួតឯងចង់ស្ទង់មិឈួតឯងចង់ស្ទុយមិឈួតឯងចង់ធ្វើស្អីស្អាងចិត្តហើយមិឈួតឯងនឹងស្អីគេបើភពលោកមានមិឈួតឯងមួយទេឯងមិនចង់និយាយទេព្រះហើយជួយកូនផងណាឯងមិនចង់និយាយជ្រៅទេមុខមួយថ្ងៃដល់ឯងថ្ងៃនេះមួយនេះថ្ងៃស្អីឥឡូវមកថ្ងៃស្អីគេធ្វើការស្ទង់មីសការីលីហ្នឹងវានៅក្នុងរបស់មីជ័យមកខ្មោចថាអាសគិលអាស៊ីមជូអាគូស្រាលាគូហ្នឹងវាអាគូទៅហើយមីកាចារ៉ាមីកាចារ៉ាទៅហើយចាំតែក៏ប៉ុន្តែខ្ញុំចាប់បានគឺត្រង់មីសការីលីវាភ្លើគឺវាល្មមតាមតែប៉ុន្តែបងប្អូនបើសិនជាវាគ្រាន់តែកមិនកមិនដល់ជើងអត់សូវចាប់ផុតតាមមីតានេះទេបើក្បាលមួយថ្ងៃដែលអញនិយាយម្ដងទៀតទៅស្ទង់មីក្បាលឯងមិនទៅស្ទង់ដឹងរឿងហើយអ្នកនេះនោះហើយទៅមកឈ្លោះជាមួយគេជាមួយឯងទេថ្ងៃមកប្រលប់រួមមីថ្ងៃនេះត្រូវទៅត្រូវជាមួយបងស៊ីធារីនេះនោះដូចអញថ្ងៃឃើញអញហ្នឹងដូចអញអញដឹងរឿងឯងអញដឹងរឿងក្បាលមួយថ្ងៃ200អញដឹងរឿងឯងទាំងអស់អញឲ្យមានចាប់ដើរស្ទង់អញនិយាយម្ដងអញដាក់រੂមកម្ដងហើយចុះហើយដឹងរឿងនេះនោះនេះនោះអាយអត់គេអានឹងរឿងបុគ្គលដោយសារគេមិនបានមកនិយាយវាយប្រហារបព្វជិជនជេរដំមេសម្ដេចពួកនេះអាចច្បាច់កោបងសិស្សធារីនៅនៅណាបើសិនមើលខ្ញុំមានតែខ្ញុំទៅហាមទៀតបងរឿងបុគ្គលទិសណាក៏ដោយគេប៉ះដល់មេហើយយើងព្រោះដៃគ្នាការពាររឿងបុគ្គលបុគ្គលប៉ុន្តែគេប៉ះដល់មេរឿងបុគ្គលទាំងអស់ចាប់ដៃគ្នាអ្នកណាចាប់ដៃចូលមកជួយការពារមានតែក្បាលមួយថ្ងៃ2 300នឹងទេដល់តែនៅខាងក្បាលមួយថ្ងៃនេះខ្ញុំមិនដែរយកទៅបីឬខ្ញុំលើពីអ្នកណាមួយដែលចេះតែខមមិនទេតើតមនុស្សនឹងសំខាន់ណាបានខ្ញុំចាប់ខ្លាចព្រោះថាអ្នកណាខមមិនហ្នឹងបើថាតើតមនុស្សសំខាន់បងខ្ញុំលើកមកនិយាយបើមនុស្សធម្មតាខ្ញុំមនុស្សសំខាន់ណាស់នឹងថ្ងៃមកបំបែកបាក់ថ្ងៃមកបំបែកការស្និទ្ធរបស់គេថ្ងៃមកបង្កើតរឿងក្នុងសង្គមថ្ងៃមកបង្កើតរឿងជាមួយខ្មែរអាសូរថ្ងៃបង្កើតរឿងមួយសាសគេថ្ងៃបង្កើតរឿងជាមួយខ្មែរមានកថាមានរក់ប្រែតឯនេះអញ្ចឹងបានគេថាថ្ងៃវាអត់ញៀតអត់ស្ដែងអត់មានណាចូលចិត្តក្បាលថ្ងៃនៅឡងប៊ីចហើយមានថ្ងៃអញ្ចឹងចប់ហើយតែមួយទៀតយកសលេងពូផូលីនិងសលេងពូផូលីដាក់មកអញអញសាកចិត្តអ្នកណានៅក្នុងក្រុមហ្នឹងដែរអញបង្កើតតែប្រហែល7នាក់និងបោះចេញទៅឮសលេងហ្នឹងទៅពូផូលីមកនិយាយដាក់អញប្រធានគ្រប់ព្រមអញនិយាយអញ្ចឹងចារាមិនបាច់ចាំនិយាយទេរឿងថ្ងៃនេះមិនបាច់តាក់តងនិយាយអីទេចារាឯងនិយាយតាមសារាឯងហ្នឹងទៅប្រទេសខ្មែរមិនតាមសារាឯងនិយាយហ្នឹងទៅបងសគិលមានបញ្ហាជាមួយថ្ងៃហ្នឹងឲ្យបងសគិលវាយថ្ងៃទៅមិនឈួតអានឹងគេឲ្យថ្ងៃហ្នឹងលឺ
គេឲ្យមិញថ្ងៃនោះលឺពួកមិញថ្ងៃនោះវាមានរឿងមួយពូផូលីធ្វើបាបពូផូលីមួយបកាច់មួយផូលីដោយសារមិញថ្ងៃនោះវាស្និទ្ធជាមួយគ្នាថ្ងៃឯណោះរឿងពេញនៅដីកលីមីភ្លើគេធ្វើដល់មេដល់អញណែអញអត់ទាំងខឹងគាត់ផងគាត់ដាក់មកថាអូខេអូខេអូខេកាប់តិនអូខេមេអញចឹងអញចេះគ្រប់មេអញ្ចឹងអូខេចាំមើលទៅដល់ណាទៀតទៅដល់លិចថ្ងៃចេញមកម៉ែជេរមរាយគាត់អីគាត់លើកឈ្មោះសម្ដេចដាក់ឈ្មោះសម្លេងដាក់សម្លេងកាត់ចាក់ពេញនឹងទៀតបើថាមានក្បាលថ្ងៃនេះមកចូលមកបំបែកប្រជាជនទេបានមួយថ្ងៃនឹងថ្ងៃចូលនិយាយមហាជនមើលនឹងថ្ងៃនិយាយឲ្យខាងណាឲ្យសុំសួរថ្ងៃថ្ងៃនិយាយព្រឹងបុគ្គលនឹងថ្ងៃកុហកថ្ងៃមួយប្រកាសថ្ងៃនិយាយអីក៏ដោយដោយសារបងស្រីនឹងឥឡូវថ្ងៃនិយាយឲ្យថ្ងៃនិយាយមកឲ្យមហាជនមើលនឹងថ្ងៃនិយាយឲ្យខាងណាគេថ្ងៃថាថ្ងៃចូលក្នុងប្រជាជនហ្នឹងថ្ងៃនិយាយព្រឹងបងប្អូនគ្នាឯងនឹងថ្ងៃនិយាយឲ្យណាស្ដាប់មិនចោលកចុយអញនិយាយថ្ងៃដកអញនិយាយថ្ងៃដកទៅឲ្យធំបានទេគាត់ក៏អាយគាត់ជួសផ្ទះគាត់ lifestyle គាត់គេទិញឡានគាត់រួមមួយគេស្អីក៏ដោយថ្ងៃមកនិយាយថ្ងៃនិយាយមកលំអបបប្រជាជនហើយនឹងណាបងប្អូនដែរគ្រប់គ្រងបប្រជាជនណាឬមួយថ្ងៃនិយាយស្អីណាឬមួយក្បាច់ថ្ងៃនឹងហើយនឹង200ដុល្លារដូចគ្នាហាអត់ឲ្យគេចូលក្នុងបប្រជាជនហើយនឹងបំបែកគេក្នុងបប្រជាជនអញសុំសួរអញឆ្ងល់ដល់ឥឡូវនេះអញទៅលេងដីសុកម៉ៃគួរទៅធ្នំចិត្តអញវាកើតមកដល់អារឿងនឹងបកើតមកដល់អញនេះទៀតបងសគីលទៀតហើយពួកអញចូលទៅនេះមានពួកមួយថ្ងៃរាប់រយម៉ោងមិនទៅអញខូចចិត្តខូចប្រានពេញនឹងអញទៅដៀលប្រជាជនអញទៅដៀលប៉អញដៀលពួកក្បាលវិឆ្កែឯងអស់នេះមិនចេះបដោនេះ2 3គ្រាប់ឯងនេះហួសចិត្តបងប្អូនគិតមើលស្ដាប់វាច្បាស់តើវាមកពីទិសណាចិត្តវានៅឯណាពិតប្រាកដតើវាពងធ្វើស្អីសប្ដាហ៍ថ្ងៃហ្នឹងវិញវិញនិយាយប្រាប់ថាដូចជាម្ដងប្រមាណរបស់អ្នក150ចិត្តកូនវា2វា1ប្តីវាអីហ្នឹងវាទៅចំនួន500អញ្ចឹងទៅវាថាត្រូវតែឲ្យលុយវាបើមិនឲ្យលុយវាមិនពេលដែលទៅធ្វើតាមវិធីបាក់ហ្នឹងគឺកូនរបស់វាមិនទៅរួមមិនទៅជ្រៀតមិនទៅរួមរបាំអញ្ចឹងសម្លៀកបំពាក់ហ្នឹងវាចូលទៅជួយគេឲ្យគេធ្វើសក់ហើយសម្លៀកបំពាក់វាអត់មានសម្លៀកបំពាក់អញ្ចឹងទេវាទៅជួយគេលោកដកាវានៅជាមួយខ្ញុំមកវាចង់បានផ្កាអញ្ចឹងយកទៅទិញផ្កាឯងវាគម្រេចទៅវាមកដាច់ផ្កាខ្ញុំយកទៅផ្កាឲ្យគេអានេះខ្ញុំនិយាយរួចហើយគឺមាននឹងវាថាក្នុងប៉ះហ្នឹងអត់មែន free ទេហើយពេលដែលវាជួលផ្ទះថ្ងៃនៅផ្កានៅមុខផ្ទះដាំផ្កាពេញនឹងមុនគេកាត់គេសុំថ្ងៃទៅគេយកទៅគេទៅស្មានថ្ងៃនឹងមនុស្សមានល្អខ្មែរគ្នាឯងហើយថ្ងៃនិយាយពីរឿងហ្នឹងហើយថ្ងៃនិយាយឲ្យខាងគេហ្នឹងឲ្យគេថាមិនបាក់ជាជនទិញក្បាលតែថ្ងៃចូលក្នុងបព្វជិះជនវិញហើយថ្ងៃភ្លេចហើយនេះរឿងបុគ្គលថ្ងៃហ្នឹងអញ្ចឹងហើយនឹងរឿងបុគ្គលថ្ងៃអញ្ចឹងហើយបើរឿងបុគ្គលថ្ងៃថ្ងៃមកនិយាយអញ្ចឹងមកថ្ងៃនិយាយរឿងបកឬមកថ្ងៃនិយាយបុគ្គលមីកណ្ដៀវស្អុយនិយាយអញ្ចឹងទៅបើបានអ្នកណាមួយហៅវាទៅធ្វើត្រូវទៅចេញលុយឲ្យវាហ៊ានចេញលុយឲ្យវាមកទឹកតែអត់ឲ្យលុយវារហូតរត់មកវិញនិយាយប្រាប់ខ្ញុំថាស្អប់ហ្នឹងហើយ
ជាប់ social media ហ្នឹងចេះអាភាសពេលណាក៏មានមុខខ្មោចទៅចេះអាភាសក្នុង social media ហ្នឹងដែរគាត់ជាមនុស្សចាស់គាត់ឈ្មោះជាមួយយាយប៉ែកឯងមានកន្ទាវឯងគេយក social media ដោយសារមានថ្ងៃឯងអត់ខលទៅគេគេអត់ខលទៅថ្ងៃថ្ងៃបកកើតរឿងមួយគេថ្ងៃប្រើអា Facebook social media ដល់រស់ឈ្មោះជាមួយគេគ្រប់គ្នាពួកមីងសុកសានអត់មានដាក់ឈ្មោះមួយណាថ្ងៃឃើញមកคลิปគាត់ទាំងអស់ពីលើដល់ក្រុមចេះបាចោលតក្បាលថ្ងៃបណ្ដោយអត់មានវែងឆ្ងាយអត់មាននិយាយពីរឿងយោបាយអត់មាននិយាយពីរឿងស្អីអត់មានប៉ះពាល់ទៅកិច្ចណាចេះតែថ្ងៃដកคลิปថ្ងៃនិយាយពយលរាប់ម៉ោងរាប់រយពេញនឹងបណ្ដោយហើយគាត់ជើងចាស់គាត់រៀនខ្ពស់ជាងថ្ងៃថ្ងៃមើងងាយតាំងពីជីវភាពរបស់គាត់គាត់រស់នៅថ្ងៃឌីលគាត់សេចក្ដីសង្គមមានថ្ងៃដឹងឯងមើលអញឯងមានថ្ងៃហ្នឹងអញចូលចិត្តលៀបម្សៅអញចូលចិត្តតែងខ្លួនហើយមានថ្ងៃនេះចូលចិត្តតែងខ្លួនថ្ងៃពណ៌ខ្មៅពណ៌សថ្ងៃម្ដងងាប់រោថ្ងៃម្ដងចេញម្ដងចូលនឹងបោចេញណាចង់ចំណេញបោចេញពេលខាតថ្ងៃនេះវាចេញថ្ងៃថយចេញតែងខ្លួនលើឲ្យដល់ពេលថ្ងៃទៅថ្ងៃចង់ទៅមើលងាយគេបើគេចេញមកគេបរិសុទ្ធគេតែងខ្លួនហ្មងគេអត់តែងខ្លួនហ្មងគេអត់ចងសក់ហ្មងគេអត់លៀបការ៉េហ្មងអីហ្មងថ្ងៃទៅមើលងាយឌីលគេសោះគេចៃសង្គមថ្ងៃរិះគន់គេទៅបោះហៅគេសិនមិនម៉ាយឃ្លានប្តីថ្ងៃអានិយាយថាថាគេនឹងឃ្លានប្តីថ្ងៃទៅទៀតហើយតែគាត់ទៅឃ្លានប្តីថ្ងៃម៉េចដូចប្តីថ្ងៃរាប់ឆ្នាំទៅហើយថ្ងៃហ្នឹងប្រប្រាប់លឹមហេកនោះសត្វនាងឯងហ្នឹងចេញខ្ទុះធ្លាក់សអីណាពេញនឹងទៅដល់បំរើតនហាក្រាស់ប្តីនាងឯងបានផងឡើងណាដូចជារាជប្រហោងខាងក្រោយអាសហូលមិនទៅបកាច់ចុះពេតចុះអីដើរខូចទៅសៃគូនអាចម្ដងលើញាក់ញយពេញនឹងដើរទៅពីតប៉ាប់ទៅទៀតហើយហ្នឹងហើយគាត់ម៉ាយរាប់ឆ្នាំទៅហើយហ្នឹងហើយម៉ាយគាត់ nature គាត់ធម្មជាតិប៉ុន្តែថ្ងៃបានឃើញគាត់នឹងក្រៅថ្ងៃនេះចិត្តគាត់ឃើញគាត់នឹងក្រៅហ៎សៃគាត់លេងសាញ់លេងឆាញ់ណ៎ណាមើលឃើញដឹងនៅក្នុងអាឡាយ show យ៉ាងណាមើលដឹងហើយថ្ងៃនេះឃើញអញឃើញរូបថតថ្ងៃតាអាយុ50អញអង្គុយឆ្ងល់តែមុខថ្ងៃអញដាក់រូបអញតាអញ50កាលមកអញដាក់រូបអញចុះអញនិយាយតាំងពីប្រហែលឆ្នាំមកអាយុ50ម្ដងអញទៅអាយុប៉ុណ្ណេះអញឃើញថ្ងៃអាយុ50ថ្ងៃក៏អន់ម៉េចហងថ្ងៃក៏ក៏ចាស់ក្បាលជាងអញម៉េចចៅចុយអញអង្គុយនៅក្នុងឡានថ្ងៃឡាយ show ថ្ងៃមិនលើដបូលឡាននិយាយតែឆ្ងល់ថ្ងៃនិយាយបើមានថ្ងៃអស់ចាពេលថ្ងៃពោះនិយាយថ្ងៃអង្គុយក្នុងឡាននិយាយធ្វើស្អីថ្ងៃម្ដងថ្ងៃឡើងលើដបូលឡានម្ដងថ្ងៃទៅខាងក្រោយម្ដងថ្ងៃលុតចេញពីឡានងាប់លឿនឡើងមីចៅងាប់ណាមីកណ្ដៀវងាប់ថ្ងៃឡាយ show ឥឡូវថ្ងៃឡាយ show លុតចេញពីឡានអញមើលតិចមើលមីប្រកាច់ណាមើលថ្ងៃអស់ចាពេកហើយនៅផ្ទះថ្ងៃអញ្ចឹងពេលថ្ងៃឡាយ show 1ម៉ោង2ម៉ោងនោះឥឡូវថ្ងៃតែម្ដងថ្ងៃទៅឡាយ show នៅប្រគុណអាចម្ដងថ្ងៃឡាយ show ទៅលេងរូមម្ដងថ្ងៃដើរឡាយ show ប៉ុណ្ណោះទេពេលថ្ងៃអង្គុយនិយាយ3 4ម៉ោងថ្ងៃតើរះយកដូចកំភ្លើង rifle អញ្ចឹងប៉ុន្តែដល់ពេលថ្ងៃប្រអួតនេះផ្ទះអញងាប់នេះផ្ទះខ្ញុំនេះប្រគុណអាចខ្ញុំនេះនេះផ្ទះខ្ញុំមែនតើនេះអំពើ2 3ដើមនោះពួកខ្ញុំនេះណាព្រៃព្រៃពោតព្រៃព្រៃស្អីគេព្រៃអំពើថ្ងៃដាក់អួតអស់ហើយ
ថ្ងៃវាអួតវាថ្ងៃវាមិនដែរមានថ្ងៃមិនដែរមានថ្ងៃអួតអញ្ចឹងអញ្ចឹងបានអញឲ្យថ្ងៃយកអញឡើងតុលាការអញអួតដែរអញចង់អួតតើមានថ្ងៃអញយកអញឡើងតុលាការដកមកបេងអខោថ្ងៃលុយតាក់ថ្ងៃធ្វើការអញធ្វើការរាប់ឆ្នាំថ្ងៃយកថ្ងៃយកមកមានកថាអញបាញ់ទៅម្ដងទៀតមិនចោលកញ្ចយសំណុំរឿងអញតាំងពីអញធ្វើតាក់នៅពីក្មេងអញយកអញដុល្លារការទៅអស់តាំងពីផ្ទះសបាយអញធ្វើការអីមកទៅអស់ថ្ងៃអញសំណុំរឿងអញមកព្រុសអញមានទាំងអស់អញអត់ខ្លាចមិនចោលកញ្ចយថ្ងៃចេញមកថ្ងៃយកមកទាំងអស់អញអត់ខ្លាចថ្ងៃនេះអញសិតអញស៊ីលុយស្រួតថ្ងៃនេះថាអញត្រូវឆ្នាំតើអញអាយុ16ឆ្នាំថ្ងៃមើលមើលគេមើលអកូនថ្ងៃមិនចំណិតគាត់អាចអញផងអ្នកខ្លះក្មេងជាងអញទៀតមិនចំណិតក្បាក់ក្បាលអាចអញតាំងពីបល័យអញល្ងោអញផងមិនចោលអីអញក៏ហក់គេថាអញក្មេងជឿអញព្រៀតមានថ្ងៃហៅអញសិរកម្មមុន baby ទៅទៀតនេះក្បាលថ្ងៃអញគាត់សួរថ្ងៃម្ដងទៀតថ្ងៃនិយាយតែអញអញក្តៅក្រហាយណាស់បើមានថ្ងៃសំភឹងបោប៉ៃលិនថ្ងៃបងអញតែ13ឆ្នាំអញ្ចឹងមានមួយថ្ងៃនឹងម៉ែអញ13ឆ្នាំថ្ងៃកើតកូនថ្ងៃសំភឹងបោប៉ៃលិនថ្ងៃចេះធ្វើគ្នា13ឆ្នាំសម័យនឹងថ្ងៃបងអញតែ13ឆ្នាំអញ្ចឹងមានថ្ងៃនឹងចេះធ្វើគ្នា13ឆ្នាំហ្នឹងថ្ងៃហើយថ្ងៃថាអញកូនថ្ងៃនេះអញយុគកូនថ្ងៃនេះដែលអញនេះណាចាស់ក្បាលប៉ុណ្ណាសំណុំរឿងអញទៅលើដៃម៉ែឪអញថ្ងៃធ្លាប់ទៅឈោះជាមួយខ្មែរក្បាលមួយថ្ងៃគ្នាឯងហ្នឹងនៅរដ្ឋកលីថ្ងៃ2 3ក្របថ្ងៃហ្នឹងថ្ងៃធ្លាប់ទៅដើរក្នុងសង្គមក្បាលខ្មែរថ្ងៃ2 3ក្របថ្ងៃហ្នឹងមិនគ្មានខ្មែរទាំងអស់នៅលើដីសំរេចនេះដូចក្បាលមួយថ្ងៃថោកថ្ងៃហ្នឹងថ្ងៃមើលខុសហើយមានថាខ្មែរខ្លះគេនៅជុំអាកាំងគេនៅជុំគ្រប់សាសទាំងអស់ដូចកូនមួយថ្ងៃចឹងថ្ងៃធ្វើថោកចឹងឃើញអត់មានតលេថ្ងៃទេថ្ងៃកុំមកនិយាយថាកូនថ្ងៃរវល់អញកូនរវល់ដែរអញធ្វើការបានអញអត់មានចោលម៉ែអញណាអញខលទូរស័ព្ទទៅម៉ែអញអញខលទៅម៉ៃម៉ង I talk to my mom I send her a greeting card I go have dinner and lunch with my mother sometime I stress ដោយសារមិនចោលកញ្ចុយឯងអញឃើញអាណិតខ្មែរណា I call to my mother and pray on the phone for you you bitch ម៉ែអញព្រះព្រះយេស៊ូឲ្យមានថ្ងៃ find peace ឲ្យមានស្នេហ៍សន្តិភាពឲ្យមានថ្ងៃសុខសប្បាយទៀតហើយកូនមួយថ្ងៃឲ្យមានសលេងឲ្យមានស្អីមកចុះសោះចុះសោះអង្កាលណាថ្ងៃធ្វើអញរអឹងក្បាលមួយថ្ងៃខ្លាំងដោយសារអញធំមួយអាកាំងបើអញបាយខ្លួនចេញអត់រាប់អានខ្មែរអញប្រទេសអញបាយយូរណាស់ទៅហើយបើបានពួកមួយថ្ងៃរាប់រយដោយមួយថ្ងៃអញភ្លេចជាតិអញភ្លេចខ្មែរអញភ្លេចពាក្យសារអញទៀតអញចូលសុងជាមួយសាសគេភ្លេចទាំងជាតិរបស់អញជាមអញទៀតចឹងបានសំណាងណាស់ដែលអញកំតស៊ូមកដល់ឥឡូវហ្នឹងហើយមានមួយថ្ងៃនេះចាំថាបើមានថ្ងៃចូលក្នុងបកប្រជាជនទុកតែថ្ងៃស្អីក៏ដោយថ្ងៃម្ដងចេញម្ដងចូល We have to write
បែរមុខចេញពីមីងាញ់គ្មានទទួលងាញ់នៅក្នុងចិត្តបន្តបន្តិចFacebook ងាយមានអាភិស Facebook ងាយមានជេរចោល Facebook ងាយជេរអស់ហើយគប់សពអស់ហើយងាយគ្មានល្អជាងអ្នកណាទេ Facebook ងាយយកសម្លេងអ្នកធំអ្នកទូយកមកចាក់ពួតគេគំរាមគេជេរចោលគេ Facebook ងាយមើលដល់មើលងាយគេដល់គេសាខាបព្វធានគេក្រមកូនចៅ Facebook ងាយមានកថាងាយមានសម្លេងកាត់តគេឯងទៀតសិតថាបើសិនអ្នកណាមករស់រឿងងាយយកសម្លេងអ្នកនឹងយកមកចាក់អញ្ចឹងឲ្យដល់អាចខឹងទៅទៀតថាលើសម្លេងអ្នកណាខ្លះងាយចេញអស់មកដើម្បីអាចដឹងសម្លេងអ្នកណាខ្លះដែលតាក់តងងាយនឹងអត់មានសម្លេងនឹងប៉ុន្តែងាយមានតែសម្លេងអ្នកណាខ្លះតាពី3នឹងឯងងាយលាក់សម្លេងនេះ200ងាយងាយលាក់សម្លេងគ្នាងាយណាងាយលាក់សម្លេងសងាត់សងាត់ងាយលាក់សម្លេងមីអញ្ចឹងនិយាយទេប៉ុន្តែថ្ងៃថាថ្ងៃចូលប្រជាជនថ្ងៃចាក់សម្លេងមេមកបណ្ដោយប្រអិនផែនដីបណ្ដោយមីថ្ងៃលាក់សម្លេងអាកំពេកកំពកថ្ងៃចាក់សម្លេងប្រអិនផែនដីណាមីកថាអត់មានអ្នកណាមួយឡាយចូលហ៊ានចាក់សម្លេងប្រអិនផែនដីទេមីកថាមីថ្ងៃហ៊ានចាក់សម្លេងប្រអិនផែនដីហើយថ្ងៃហ៊ានឈ្មោះជាមួយគ្រួសារគេហើយថ្ងៃមករោរឿងបងប្អូននៅក្នុងប្រជាជនហើយថ្ងៃមកគម្រាមគេទៀតថ្ងៃមកបំបីសាខាបាក់ទៀតថ្ងៃឃើញប្រធានគេពងមានបញ្ហាថ្ងៃអត់ចេះទៅប្រួតប្រួនពួកគាត់ថ្ងៃមិនដែលមកសុំទោសអស់ពីចិត្តទេបើថ្ងៃសុំទោសបើថ្ងៃមានចិត្តថ្ងៃដឹងកំហុសគេក៏ទៅលូនតាមថ្ងៃទៅប៉ុន្តែថ្ងៃចូលមកទី2ទី3ទី4ដឹងទីប្រហែលក្បាលថ្ងៃខ្លាំងទៅខ្លាំងទៅម្ដងថ្ងៃចូលសម្លេងប្រអិនផែនដីមកចាក់ប្អួតគេហើយថ្ងៃយកសម្លេងប្រអិនផែនដីទៅប្រទោសជេរគាត់ដល់ថ្ងៃចូលម្ដងទៀតថ្ងៃយកសម្លេងប្រអិនផែនដីមកគម្រាមគេមកដៀលអញមកជេរចោលអញទៅដល់ប្រធានសាខាបាក់រាប់ឆ្នាំក៏ធ្វើការតាំងឆ្នាំ90រឿងមិញសុកសាមគាត់មនុស្សចាស់គាត់មានសិទ្ធតតាំងជេរចោលថ្ងៃហែកហួរទៅណាក៏គាត់មានកសែតអលាចកខ្សែអាចចូលតទៅទៀតនេះខ្សែផោះតាំងថ្ងៃគេអត់មានប្រលឹះទេដែលរឿងថ្ងៃកើតមកថ្ងៃដាក់ធនីគេថាបើគេប្រលឹះរឿងថ្ងៃឲ្យណាដាច់កលានបុកងប់នេះវាត្រឡប់ទៅថ្ងៃវិញហើយវាចេះប៉ុន្តែឲ្យមកឲ្យត្រឡប់ទៅថ្ងៃទេព្រោះឯងអាចចង់ដាក់ធនីទេឯងដាក់ថាឲ្យព្រះជួយថ្ងៃផង My God forgive you ឲ្យព្រះអត់ទោសថ្ងៃទៅដកដាក់ថ្ងៃចេញថ្ងៃមួយថ្ងៃនិយាយលែងកើតចឹងទៅហើមលឹកជាថ្ងៃចឹងទៅណាអញថ្ងៃនៅលើក្រែនិយាយមិនចេញនិយាយមិនអីនឹងទៅកុំឲ្យវាកម្មពីបើកឡាយចូលពីអ្នកប្តីប្រពន្ធឈ្លោះតាប្តីប្រពន្ធនិយាយគ្នាទៀតអញថ្ងៃវាអស់សម្លេងអស់អីចឹងទៅដេកលើក្រែទៅកាន់ធေါ်ទៅចាស់ទៅអូទៅទៅ in peace បិទបើកនៃភ្លីភ្លឹះភ្លីភ្លឹះនៅលើក្រែនឹងទៅឲ្យដឹងទៅភ្លេចទៅភ្លេចទៅភ្លៀងទៅមិនដឹងនិយាយស្អីនិយាយហើយភ្លេចភ្លៀងភ្លេចភ្លៀងទៅឲ្យអស់កម្មទៅ May God forgive you take your voices out
Your ear, your eye, and lay there. Remain silent is the best for everyone. May you remain silent. It will do a lot of people a lot of favor. ចាក់សលេងនាងឯងឆ្លោះគ្នាកុំឲ្យថាអញអត់មាននេះចុងក្រោយមកឆ្លោះគ្នារឿងប្តីប្រពន្ធទៀតវ៉ៃឡេវ៉ៃឡេនៅនឹងទៀតឯងពិបាកស្ដាប់នឹងកថាគេថាម៉េចឡើងកសែតអាកន្លែងថេបនេះសលេងកថាឯងនាងឯងថតខ្លួនឯងប្តីពុនឆ្លោះគ្នាលុយ12000ប្តីថ្ងៃទៅលេងលបែងនាំគ្នាទៅលេងលបែងអស់លុយថ្ងៃនិយាយខ្លួនឯងអានឹងអារឿងលុយលេងតបលបែងគេចោទថានាងឯងមានក្បាលលបែងថ្ងៃដើរលេងលុយងៅថ្ងៃដើរលេងលបែងគេឃើញថ្ងៃនៅកន្លែងលបែងគេមានអាវីដេអូនេះថ្ងៃឆ្លោះគ្នានិយាយទៀតឥឡូវគេបំភ្លឺកន្លែងណាគេសឹកតែមានវីដេអូគេនិយាយតាមវីដេអូថ្ងៃមកព្រឹះរឿងគេថាដែរមានផោះតាំងអីមួយកសែតអីមួយចេញមកទីថ្ងៃអត់ទេថ្ងៃតែមើងងាយដៀលមីងសុកសានមីងសុកសានគាត់បានមកអីមួយមួយមកម្ចាស់ខ្លួនគេគេដាក់ធ្វើ anonymous គេដាក់សង្កាត់ទៅតែថ្ងៃផ្ញើទៅឲ្យគេនោះអានឹងសលេងថ្ងៃរឿងលុយកាក់អានេះប្តីថ្ងៃគាត់ដេកស្ដាប់ហើយមើលថ្ងៃឆ្លោះគ្នាអានេះគឺថ្ងៃផ្ញើទៅឲ្យគេស្ដាប់លើលើអញឃើញទេគេថាតាមខ្សែថ្ងៃឈោះជាមួយប្តីពុនថ្ងៃធាត់ទៀតថ្ងៃដើរទៅក្បត់ប្តីថ្ងៃហើយថ្ងៃខឹងដោយសារប្តីនាងឯងនឹងអញនិយាយតែអញខ្មាស់ទៀតចង់ទៅចាប់ពងគីឡូគេចង់ទៅងែចង់ទៅលុញពងគីឡូគេហើយផ្ទះដៃអញចេញហើយមកអញប៉ះពងក្ដោហើយមកទៅព្រះអង្គជាហើយទៅតាមតាពូដាក់អញ្ចឹងអានោះវាផ្ទះដៃថ្ងៃថ្ងៃទៅថ្ងៃទៅរត់ទៅទៅរត់ណាប់រត់ទៅឃើញនៅក្នុងនេះទាំងអស់អញចាក់ទៅប៉ុណ្្នឹងអញវាខ្មាស់ស្ដាប់ទៀតវាបំផាក់ទៀតអានឹងអានឹងរឿងដៃពុនឆ្លោះគ្នាទៀតហើយដល់ណេះដៃពុនឆ្លោះគ្នាទៀតមិនឃើញដៃពុនឆ្លោះគ្នាទៀតសត្វតែកសែតនាងឯងអ្នកណានិយាយទៅលើនេះឃើញអ្នកណានិយាយទៅលើនាងឯង
ឃើញទេនាងឯងវាអត់មានអីឲ្យប្តីនាងឯងនាងឯងវាខូចអាខាងក្រោមវាខូចទាំងអាពីរប្រហោងបើតើអាមុខនោះវាមិនកើតអត់ទៅអាក្រោយនោះទៅមិនវាជួយមិនអនុដាក់ឡើងខូចកកូតមិនយ៉ាងមិនទៅថ្ងៃប្រកាច់ស្អីរត់ចូលពេទ្យព្រោះអាផ្លូវក្រោយណាផ្លូវចាញ់មិនទៅផ្លូវចូលអានោះវត្តចូលទៅផ្លឹបនាងឯងស្អីចាអាយអូយកតាមវិញអាយមកអាកោជិះនេះអាមកកោហើយចាអញមកអញអូយព្រះមកកាប់ទៀតហើយមែនអូយអូយអញទីឡោអញសោចទៅអូអញបានចេះសាក់ដងបានទេអើយជុំសិនទៅទៀតណាមកតាអាយអូយសំសុំអូនអូអើយកំពៀចេះចេះអឺមកទៀតសិនអើខំគេទៅខំគេអើយម៉ែលោកឲ្យទៅទៀតតើអឺស្ដាប់បើថានេះស្ដាប់បើរឿងនេះអញ្ចឹងអូយគេបានបលើអីទេណ៎ណ៎អើអើយបងប្អូនអើយយ៉ាប់ដល់ហើយយើងទេស្អីទេស្អីណាស់ណែអ្នកគេថាអីយ៉ាប់ The right and wrong way all damages Oh my goodness this changes her life ហើយនេះគឺបងទៅសុបាយបងបានហើយបានហើយអូខេតែប៉ុណ្្នឹងខ្ញុំចង់ចាក់ច្រើនពេកទេអានឹងរឿងនឹងមួយទៀតអដល់រឿងទៀតអានេះអារឿងទាំងឆ្លោះលុយទៀតអាលាក់លុយតាមប្រវល់ផ្ទះទៀតដោយសារគ្រឿងញៀនគេមានកសែតគេផ្លេទៅទាំងអស់ពូទៅមិញចន្ទថាឯងនិយាយចង់មកបងមកចេញអាវីដេអូមកស្អីធ្វើពីខ្លួនឯងអស់ចានឹងមកចង់និយាយមហាជនណាចង់បែកបាក់មេនៅក្នុងបកជាជនចង់យកសលេងខាងលើមកបែកបាក់តើរួចទេតើរួចទេគេអត់ខែទេអត់មានអ្នកណាខែអត់មានខលខ្វាយទេពូហេតុអីបងប្អូនទាំងអស់គ្នាខ្ញុំនិយាយទៅវិញមនុស្សតែគេបែរមុខចេញហើយទុកណែឯងស្អីក៏ដោយគេអត់ទទួលទេគេអត់ទទួលយីប៉ែឯងគេអត់ទទួលយីប៉ែឯងបើដឹងប៉ែឯង dangerous គេអត់ទទួលយីប៉ែឯងទេយីប៉ែឯងមកបុគ្គលឈ្លោះជាមួយខ្ញុំបន្តិចបន្តួច live show គេថាអីប៉ុន្តែយីប៉ែឯងទៅវាយប្រហារដល់សាខាប្រធានយកសំឡេងប្រអិននៅខាងលើម្ដងចេញម្ដងចូលចាក់វាយប្រហារកូនចៅអ្នកគ្រប់គ្រងខុសខ្លាំងណាស់សំដេចបៃតាសន្តិភាពគាត់និយាយតែមួយម៉ាត់គាត់ថាពុកជាអ្នកប្រូបរួមទេកូនពុកជាអ្នកប្រូបរួមទេកូនថ្ងៃយល់ទេពួកពេលគាត់អ្នកប្រូបរួមថ្ងៃមកធ្វើស្អីសប្ដាហ៍ហ្នឹងពុកជាអ្នកប្រូបរួមពុកអត់យកខ្មែរជាសត្រូវទេកូនថ្ងៃកុំភ្លេចទុកណាក់ថ្ងៃទៅប្តឹងសំដេចថ្ងៃទៅនិយាយអីយ៉ាងណាក៏ដោយបៃតាសន្តិភាពគាត់និយាយថាគាត់ only know about uniting he only know about uniting
united win-win united in a work job ធ្វើការរួមជាមួយគ្នា because work is louder than words action is louder than words duty and the action of working is louder than words អ្នកប្រចាំមានសម្ដីនាងឯងមានសម្ដីទេនាងឯងអត់មានមុខងារការងារអីធ្វើទេគាត់ប៉ុណ្្នឹងមកបំបាក់បំបែកតិចតិចអស់ហើយណាហើយមានមោទនភាពទៅដល់លើម្ដងហើយម្ដងទៀតប្រហែលដងទៀតគាត់ប៉ុណ្្នឹងងំទៅចិត្តទៅទៀតនោះងំទៅជុំទៀតនោះខំគេថាគេទៅញ៉ាំបាយញ៉ាំទឹកស្គាល់សម្ដេចគប់សោះហើយបើខ្លួនឯងងំទៅដល់ទៀតមិនទៅងំគាត់ឲ្យបើជាពាក់ឯងចង់បានស្អីមួយនោះងំធ្វើតណៃអីមួយគាត់ឲ្យអ្នកប្រពន្ធរួមហៅគេញ៉ាំយូណៃមកជុំគ្នាទៅឲ្យយាយល្អដាក់គ្នាយាយពាក់ឯងធ្វើអីហ្នឹងពួកអារឿងប្រពន្ធរួមហ្នឹងវាខំ automatic it comes automatic because that's love ការស្រឡាញ់រាប់អានគ្នាពីប៉ាតកិច្ចគេអត់ប៉ាតកិច្ចយូរឯងគេប៉ាតកិច្ចទីងទួយទៅបើសិនគេអត់ត្រូវគ្នាទៀតទេគេបិទមាត់ឲ្យដើរចេញម្ដងទៅគេកុំនិយាយឆ្លងឆ្លើយពោះឲ្យតែប៉ាតកិច្ចវាមិនដែលមានតែ2នាក់ឯងវាមាន3មួយនៅកណ្ដាលនិយាយប៉ាក់ឯងនេះឯងកុំភ្លេចនេះវាមាននិយាយប៉ាក់ឯងនេះនៅកណ្ដាលនិយាយប៉ាក់យល់ហើយមិញចង់ថាវាអស់វាមានអាទី3ហ្នឹងមានសមោលហ្នឹងអញ្ចឹងមកខ្ញុំឲ្យមានចង់ថាឯងនេះដកចែកមកសលេងប្រមាណណាជាពិសេសគ្នាមានកថាឯងនេះនាងឯងចង់ដាក់ទំនាយអញឯងមើលមុខឯងច្បាស់ម្ដងទៀតមិញដាក់ត្រូវហើយមិញដាក់ត្រូវហើយមើលភ្នែកឯងជាប់ដល់ពេលក្នុង5មិនិតមកអាយថ្ងៃសឡឹងភ្នែកអាយជាប់ក្នុង5មិនិតហើយថ្ងៃអង្គុយសឡឹងក្នុង5មិនិតអាយថ្ងៃអង្គុយសឡឹងភ្នែកអាយហ្នឹងថ្ងៃលាក់អាយមិនកើតថ្ងៃចង់និយាយអីថ្ងៃចង់ប្រវល់ទិសណាមកវិញដាច់ចេញមកឯងចឹងហើយថ្ងៃមើលអាយដូចវាថើហួសថ្ងៃឃើញភ្នែកអាយអាយដឹងថ្ងៃមកទិសណាយូរណាស់ទៅហើយងំអញដឹងក្បាលថ្ងៃហ្នឹងឯងទី3ទី4ថ្ងៃហ្នឹង
មកដល់ឡូវហ្នឹងបានវាចេញថ្ងៃយកមកឆ្លោះជាមួយបងសកិលជាមួយអញគ្រប់គ្នាហ្នឹងស្ដានថ្ងៃនោះទៅបែកបំបែកបបជាជនមែនតើនោះអង្ការមុនថ្ងៃផែនការថ្ងៃថ្ងៃខលគ្នាណត់គ្នាថ្ងៃធ្វើជាចូលក្នុងបបជាជនហើយពេលថ្ងៃចូលមកថ្ងៃមិនដូចមានកាឆារ៉ាដូចគេទេចូលមកនិយាយឡាយចូលនិយាយល្អពីប្រទេសខ្មែរមួយទេថ្ងៃចង់និយាយទៅថ្ងៃស្អីស្អីស្អីចិត្តថ្ងៃប៉ុន្តែរឿងអាការឆ្លោះនេះអាបូលីគេដូចគ្នាឯងទាំងអស់គ្នាចឹងបើសិនអត់អញមានថាពួកមានថ្ងៃបាយសបុកគេចាំចឹងបើអត់អញបងសកលហើយនឹងពួកនេះទាំងអស់គ្នាទាំងមីងសុកសានទាំងអស់គ្នាពួកមានថ្ងៃបាយសបុកគេរាប់ឆ្នាំនេះថាថ្ងៃធ្វើអញ្ចឹងបានថ្ងៃទៅសេរីគប់សពព្រោះនេះហើយពួកអញបាយមកចាញ់ហើយអត់មានគ្នាទេទុកតែពួកនេះឯងយកឈ្មោះប្រធានឯងចង់យកឈ្មោះប្រអិនថ្ងៃទៅទីណាក៏ដោយមានសិទ្ធបែរមុខចេញឯងចេញពីថ្ងៃថ្ងៃយកសម្លេងមកទៀតក្តោយថ្ងៃយកសម្លេងអីក្តោយពួកអញអត់មានចង់បានអីទេកែវពីសម្លេងគ្នាពីថ្ងៃហ្នឹងព្រោះឥឡូវវាទៅត្រឡប់ថ្ងៃពួកថ្ងៃអ្នកណាធ្វើអីថ្ងៃអ្នកណាទៅប៉ះពាល់ថ្ងៃគេទៅលេងម៉ែឪគេទៅលេងដីស្រុកខ្មែរថ្ងៃទៅនៅ13ឆ្នាំនេះគ្នាថ្ងៃចេញចូលហើយថាស្រឡាញ់ថាគ្រប់ត្រហើយគាត់ប៉ុណ្ណឹងថ្ងៃមកបំបាយបំបាក់តិចតិចថ្ងៃមករស់រឿងបុគ្គលតិចតួចហើយមិនក៏ថ្ងៃមកចេះរួមហើយថ្ងៃចាញ់សម្លេងសម្ដេចទៅទៀតកូនពុកគាត់អ្នកប្រូបរួមឯកូនរឿងថ្ងៃនឹងវាក្បៃកពុកណាស់នេះគេថាកុំភ្លេចមួយជីវិតរឿងថ្ងៃក្បៃកពុកណាស់រឿងនៅប្រទេសខ្មែរដោះស្រាយរឿងធំណាស់មិនមានថ្ងៃនឹងមកនិយាយមកមូលប្រកាច់មកដាក់ YouTube មកបំបាក់បំបាយប្រជាជននៅនឹងបងប្អូនណានៅជាពិសេសគេចាស់ចាស់ជាងទៀតប្រធានទៀតគឺការរាប់ឆ្នាំអូខេពូនថ្ងៃចេញខ្សែបោះទិសណាទិសទៅអញខែទាំងឆ្លងមកហើយចាក់នឹងទៅដើម្បីជួយមានសុខសានបន្តិចពូមីហើយនិយាយថាអញក្រោយមានសុខសានមានសុខសានក្រោយអញអត់ទេសិតទៅពួករងគ្រោះដោយសារពូថ្ងៃហើយបងសកលក៏អត់មានតបអីថ្ងៃទីក៏ដាក់តែម្ដងថ្ងៃនឹងជុះសក់អស់ពីក្បាលបរយគាត់និយាយនយោបាយតាមគាត់ពភាកផនគាត់ប៉ុន្តែពេលគាត់ខឹងដាក់ថ្ងៃម្ដងថ្ងៃជុះសក់អស់តាំងចៅម៉ែអត់មានផងជុះតាំងចៅជុះតាំងបកណៃទាំងអស់លីងរៀបរៀងមានកថាសុខសប្បាយមានថាណាថាឯសារខ្លួន